ព្រោះយើងវាខ្សត់ខ្សោយថវិកាណាញោម សូមមានទេ អាត្មានឹងក្រណាស់ញោម តែក្រាស់សត្វសក់អត់លុយទិញផង សត្វមែនអីអត់មានសក់អីចឹងមែនអើក្តាប់អត់ដោយផង ចឹងបានគេអត់លក់ក្រាស់ឲ្យលោក ប៉ុន្តែឆែកមើលកញ្ចប់សាដក់ញោមណាទេ ដឹងញោមណាទេលោកអើយ លោកហែកសាដក់នេះ អាសាដក់អញ្ចឹងហែកខ្វាកប៉ើងមកម៉ែក្រាស់សិតសក់នៅនឹងមួយ គេឲ្យលោកសិតសង្សារសាដក់យប៉ែនោះហងមិនស្រួល អេថ្លោមធំមកញោមណាទេ មិនដឹងជាកត់គិតឃើញយ៉ាងម៉េចញោម អត់យល់ ដល់អាចម្រៀងគេថាមិនយល់ មិនយល់ទេនោះ មិនយល់ទេ មិនយល់ទេ មិនយល់ និយាយច្រៀងចង់ងាប់នៅតែមិនយល់ មិនដឹងជាកត់គិតយ៉ាងម៉េច ឆ្ងល់ ដាក់ក្រាកសត្វសក់ឲ្យលោក ឆ្ងល់អើយឆ្ងល់ បែបលឺលោកទេសថាអត់មានលុយទិញក្រាស់សត្វសក់ ដល់អញ្ចឹងគេដាក់ក្រាស់ឲ្យបណ្ដោយ ក្រាស់ជ័រយើងហ្នឹងមិនមែនស្និតទេណា ក្រាស់ណា ហើយពណ៌ក្រហមទៀត អេបានបនផ្កាប់បុកមកញោម អើយមិនធម្មតាហើយ មានអាសាដាក់គេមកធ្វើទៀតនោះ គេជ្រះថ្លាពេក មកកញ្ចប់ហ្នឹង40000 អាមួយនោះ50000 ដល់អាហែកមើលទៅខ្លាចដូនតាគេអត់តំណប់ជើងពាក់ គេដាក់តំណប់ជើងលេងឆ្វេងឆ្វេងទាំងពីរនោះ មិនដឹងគាត់គិតឃើញ សង្ស័យអ្នកចការលើហ្នឹងមិនស្រួល ដឹងគាត់គិតឃើញយ៉ាងម៉េចហើយ ថាប្រកេតដេកគុណពាក់ទៅបានដល់ដូនតា ហើយឆ្វេងទាំងពីរពាក់ទៅវាមិនដល់ចៅបកាច់ធ្លាក់ផ្លូវអស់ហើយ ហើយមិនដឹងគាត់គិតឃើញយ៉ាងម៉េច គាត់អាត្មាអត់យល់ ដល់ឲ្យចម្រៀងគាត់ថាមិនយល់ មិនយល់ទេ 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 នៅតែមិនយល់ទេ អត់យល់នឹងគាត់គិតឃើញមិន អត់យល់ពីសម្ព័ន្ធសោះញោម ដល់អញ្ចឹងដល់អ្នកសរសេរបរោះជេរអាត្មា អារឿងតាំងឆ្នាំទៅឆ្លោះគ្នានោះ ឥឡូវមកបរោះថ្ងៃទៀតអត់យល់ នឹងគាត់ឃើញវាអត់យល់ គាត់អត់យល់ពីសម្ព័ន្ធណា សង្ស័យគាត់អត់ចេះអសរញោម ស្រួលចេះអាសេព្រាវនោះណាណា ហើយមានអាសាដាក់មួយទៀត ហែកមើលអាមួយខាងពណ៌ស អាមួយខាងដីឥដ្ឋណប់ជើង អានេះចូលលក្ខណៈខ្លាឃ្លោកហើយ នឹងពាក់អាម៉េចញោម មែអាមួយធឺទៀតនោះដាក់ស្អាតណាស់ ឌីគុណអើយ ណប់ជើងប៉ុនកណាដល់ស្អាតហ្មង ដល់ហែកមើលស្នោទាំងអស់ អានោះជន់ដល់ដុំថ្មក៏ធ្លុះដែរញោម កុំថាឡើយជន់បលាហើយ យកពីស្បង់គេវិញ ស្បង់គេប្រកេនលោកអាថ្ងៃប៉ុនគេហ្នឹង អាត្មាយកចាំងថ្ងៃមើលម៉ែឲ្យធ្លុះឃើញប្រអិនធ្លុះ អាហ្នឹងបើសិនជាលោកស្លៀកវិញដើរយាយជីគុណហើយ គុណលិចហើយ គុណលិចហើយ ស្រួលហើយ ចាក់អតុយលេចាក់16ត្រូវទាំងអស់ញោម ដឹងគាត់គិតឃើញយ៉ាងម៉េច នឹងគាត់កាត់តែម៉េច គេឃើញស្អីលោកចាក់16ត្រូវអស់លីញោម អេមិនដឹងគេកាត់តែម៉េចទេ ខ្ញុំសង្ស័យអានោះលេខ1 ហើយអានោះបូកអូលេខ6ហើយ ចឹងទៅឲ្យសំមុខយាយម្ចាស់ប៉ុននោះ យាយម៉ាអ្នកនោះចង់ផ្កាប់មុខនោះ មកយាយនោះបតជើងឥឡូវអង្គុយឈោងរោងឥឡូវហ្នឹង គាត់គិតតែម៉េច គាត់ឆ្ងល់ គាត់អត់យកពីសម្ព័ន្ធណាញោមណា ចឹងបានថាពិបាកញាតិញោមពុទ្ធបរិស័ទ អេសក់ចូលមុខដល់ហើយញោម ចឹងបានយាយនៅតែអេបើសក់ចូលមុខទិញក្រាស់ប្រកេនលោកឥឡូវអញណែ កុំអីញោម មិនទេ មានសំណួរគេសួរមួយ មានសំណួរគេសួរ គេឆាតសួរអាត្មាយប់មិញ គេថាគ្រូគេសួរ អាត្មាបច្ចៈទៀត តែគ្រូឲ្យសួរឬក៏យើងចង់សួរ គេថាសំណួរគេដាក់មកអញ្ចឹង បើឆ្លើយត្រូវបាន100ពិន្ទុ សិស្សវិទ្យាល័យគេនោះ គេសួរថាគេមិនឲ្យស្លៀកខោក្នុង ម៉ែអើយ អញអត់បានឡើយ អញចង់នៅចិត្តអញវាយឲ្យងាប់ហ្មងអញអើយអញ ឃើញទេ អាត្មាបច្ចៈទៅវិញថាខ្លួនឯងចង់សួរឬក៏គ្រូអ្នកសួរ គេថាគ្រូសួរមែនណា បើឆ្លើយត្រូវ100ពិន្ទុ ទៅសួរឈួតឈួតអញ្ចឹង អត់ដែលចាប់លោកឆែកមើលទេអី ចង់ដឹងថាលោកស្លៀកមិនស្លៀក អាត្មានិទានរឿងខ្លីមួយ មានលោកមួយអង្គញោម ប៉ិនមុខដោយលោកគ្រូយើងនៅក្រោយនេះអញ្ចឹង មិនដឹងអង្គណា ប៉ិនរៀងចាស់បន្តិច លោកញោមហ្នឹងគាត់ប្រកេនចង្ហាន់ ហើយភ្លេចផ្ទះគាត់វាជាប់វត្តហ៎ ហើយអាចៅរត់មកអត់មានខោអត់មានអាវទេ ចៅឲ្យក្មេង លោកក៏ប្រកែនេះលោកសូត្រអនិច្ចាវតសង្ខារាបាត់ភ្នែកឧបាតវយធម្មិណោឧបាយចេតវៈនិរិឆន្ទទេសង្វោបសមោសុខអចិរាំងវត្តយ៉ាងកាយគាត់ទៅសូត្រចប់លោកក៏ប្រែជើងលោកប្រែជើងមិនបានមើលមុខណាលោកវល់មើលក្រោមណាដល់ពេលលោកប្រែជើងចាយដន់យាយក៏ងាកមុខមើលចៅណាគាត់ទៅលោកប្រែជើងវត្តយាយនោះគក់ទ្រូងអឺហើយអត់មានអត់អីលីងអញ្ចឹងហើយអត់មានខោអត់មានអីលីងអញ្ចឹងដល់ពេលលោកក៏មិនបានគិតលោកថាញោមគេមិនឲ្យស្លៀកទេញោមត្រូវអាបាត់ណាញោមចង់ងាប់ណាលោកនោះក៏ចំលោកដែរសង្ស័យដូចគុណនៅក្រោយហ្នឹងហ្មងមិនដឹងអង្គណាលោកវល់ប្រែជើងលោកមើលក្រោមមកចេះលោកមានមើលមុខអីណាលោកមើលចេះអីប្រែទៅចៃដនយាយគាត់ងាកខ្ងាច់មកអីអត់មានអីលីងអញ្ចឹងអីតាទេស្អាតអញ្ចឹងតាខោក្នុងក៏អត់មានអញ្ចឹងហីបានលោកនោះក៏ឆ្លើយអត់មើលទៀតលោកឆ្លើយមើលក្រោមញោមលោកគេមិនឲ្យស្លៀកទេញោមត្រូវអាបាត់ណាញោមសង្ស័យតាអាចារ្យនេះកាលនៅបួសហងមិនស្រួលញោមបានសងំសោយអោននៅទៅក្រោមរហូតតាអាចារ្យនេះឃើញទេអញ្ចឹងបានថាអត់កើតទេញោមលោកគេមិនឲ្យស្លៀកទេត្រូវអាបាត់ចង់ចិត្តអត់រហូតអញ្ចឹងណែហើយមិនបាច់ចង់ដឹងទេចង់ដឹងឲ្យប្តីខ្លួនឯងបុះឲ្យសួរម្ដងបាច់សួរបាច់អីអាត្មាមិនចេះឆ្លើយទេធ្វើម៉េចធម្មតាតាបួសលោកឲ្យកាត់ហើយកាត់សក់ពុកមាត់កញ្ចក់ដៃកាត់ចិត្តពីផ្ទះសំបែងកាត់ចិត្តពីគោក្របីកាត់ចិត្តពីនាងប៉ុន្តែកាត់ចិត្តពីនាងហ្មងដូចកាត់មិនដាច់ទេលោកឥឡូវសឹកហើយកន្លះខែមិនតាន់ឃើញការប្រពន្ធព្រោះគូគុំ5ឆ្នាំមកហើយចឹងបាទអាត្មាគេមុនសូត្រមុនទេអាត្មាមិនចង់ទៅតែទៅម្ដងចង់ឲ្យវាយអាកូនកំឡោះឲ្យងាប់ចង់ឲ្យចូលការខ្លួនឯងម្ដងបើឥឡូវធ្វើចិត្តបានហើយសម្រាប់ចិត្តថាបួស20ឆ្នាំឥឡូវ17ឆ្នាំហ៎ញោមដាក់ឲ្យគ្រប់20សឹកយកប្រពន្ធយ៉ាងតិច5អាត្មាប្រពន្ធមួយយកកូន3ខ្ញុំយកច្រើនទេយកប្រពន្ធច្រើនហ្នឹងមិនមែនបបាក់សនុកចង់ងាប់អីអ្នកខ្លះគាត់ថាយកប្រពន្ធច្រើនបបាក់អូប្រពន្ធច្រើនស្រួលនាងមួយលក់បន្លែទៅនាងមួយលក់មាន់ទៅនាងមួយលក់សាច់ជ្រូកនាងមួយលក់សាច់គោទៅនាងមួយលក់ចេកចៀនទៅយើងប្តីដេកចាំលស៊ីទៅព្រោះឈឺដូចឈឺដេកអាស៊ីទៅអូឆោតអើយឆោតស៊ីផុយហ្នឹងមានអីត្រូវបបាក់ចាំគេមរុះចាំរត់មកបួសវិញស្រុកឡូវគេធ្វើតែអញ្ចឹងណាធម្មតាទេញោមអើយណាកាត់ចិត្តពីនាងប៉ុន្តែមានអ្នកខ្លះនោះឆោតសួរអាត្មាដៃគុណដៃគុណឮចាស់ចាស់ថាបួសលោកអញ្ចឹងគេកាត់ថ្វាយព្រះអស់ហើយដៃគុណហើយគុណឯងកាត់ហើយនៅអេតកាត់អាហ្នឹងងាប់ទៅឈួតទេអាមិនមកសួរអញ្ចឹងអេហើយអ្នកសួរនោះមុខដូចយាយក្បែរស្គរនេះអញ្ចឹងឆោតអើយឆោតកាត់ចិត្តកាត់សក់កាត់នេះកាត់នោះហ្នឹងអាហ្នឹងអាណាហ៊ានកាត់មិនងាប់ចេះនិយាយអញ្ចឹងដូចឆោតអីឆោតឈប់សួរអញ្ចឹងលឺហ៎ឈប់សួរអញ្ចឹងហើយសំណួរហ្នឹងអ្នកមើលហ្នឹងអ្នកលេង Facebook ហ្នឹងឆាតសួរអាត្មាយំមិញឥឡូវប្រាប់ទៅវិញសំណួរហ្នឹងអត់កុំសួរអញ្ចឹងចង់សួរសួរលោកតាណាអត់ថ្មិញនោះកុំសួរលោកកំឡោះឆ្លើយមិនចេញទេហ្នឹងហើយមានប៉ុននេះណាគេបោកប្រាស់ឯងចឹងបានប្របាកញោមមិនអាត្មាមិនចង់មកទេចង់មកប៉ុន្តែចេះតែមិនទុកចិត្តព្រោះមនុស្សយើងស្គាល់តែមុខមិនស្គាល់ចិត្តទេណាញោមដូចញាតិញោមចកាលើនេះវិញសាច់សស្អាតស្អាតណាញោមចកាលើនេះអាត្មាបើសឹកទៅយកប្រពន្ធនៅនេះដែរមិនស្រួលព្រោះគេថាអ្នកនៅនេះមយាទបានហើយចិត្តបាននោះចិត្តបានដល់ហើយមានញោមណាចេះលេងស៊ីគូទេនេះនោះបាទអូយយាយនេះអត់ទុកចិត្តទេមិនស្រួលយាយនេះបែបរាល់ថ្ងៃអញ្ចឹងបានសើចរៀងកាច់កជាងគេបងណាបាច់សាពះទេញោមទម្លាក់ដៃចុះហើយ។ បត់ជើងកើតពេលទៅអត់អីទេលោកមិនយកទៅបាញ់ចោលទេខ្ញុំឯងអង្គុយឲ្យស្រួលអត់អីទេបាច់ចាំប្រកាន់ទេហើយយាយអីទម្លាក់ដៃទៅមកមិនប្រកាន់ទេទុកដៃទុកអីពេលស្ដាប់ធัวចប់យើងយួរបបទៅផ្ទះទៅទុកដៃទៅបែរចាំសាពះទេហើយមករយៈកាលនេះមាន page មួយគេដាក់ថាអីលទ្ធិប្រជាធិបតេយ្យស្អីយ៉ាងម៉េចឯង page ហ្នឹងអាត្មាចង់មើលបន្តិចបាទនេះឆែកអញ្ចេញទូរស័ព្ទនេះគេបង្ហោះអារឿងតាំងពីឆ្នាំទៅឯណាគេបង្ហោះគេសរសេរញ៉ែញ៉ៃមានអ្នកយកអាអសរដែលគេសរសេរក្នុង page ហ្នឹងនេះមក chat ឲ្យអាត្មាថាកុំទៅឈឺក្បាលស្អីរឿងតាំងពីឆ្នាំទៅមកទៅរវល់ទៅស្អីឆ្កែដេកកុំដាស់រឿងចាស់កុំរំលឹកតែប៉ុណ្្នឹងទៅវាចប់ហើយឃើញទេមនុស្សខូចវានៅតែខូចមនុស្សល្អធ្លាក់កប់ផុកងើបមកនៅតែល្អអដែលមាសសុតមិនខ្លាចភ្លើងតែខ្លាចក្របមីនចឹងមែនទេយេប៉ែស៊ីគូមុខយាយនេះស៊ីគូរាល់ថ្ងៃអញ្ចឹងចុះឲ្យសមមុខធ្វើជោអីណាថ្លោមធំឲ្យកូនបនឡុងចន្ទាមកអត់ដឹងតឡុងចន្ទានេះមនុស្សនិយាយមិនញញើតមកអីនៅតែហ៊ានណាហើយអញ្ចឹងគេចូលចិត្តមុនទៀតណាចូលចិត្តអើយចូលចិត្តប៉ុន្តែអាត្មាដឹងថាអ្នកមុនគឺអ្នកចូលចិត្តហើយស្រឡាញ់ពេញចិត្តហើយបានមុនបើអ្នកស្អប់គ្មានអាណាមុនទេហើយដូចអ្នកមើលក្នុង page ជួនកាលទេសព្រឹកមិញគ្រាន់តែមើលមិញនេះទេសកឋិនវត្តព្រៃបាយកោះអណ្ដែតអ្នកមើល10000អ្នកជាងតាំងពីម៉ោង9កន្លះមកដល់ឥឡូវហ្នឹង10000អ្នកជាងក៏អ្នកមើលក្នុង page ប៉ិនអ្នកជេរមិនដឹងប្រមាណទេណាប៉ិនមើលទៅប្រហែល4 5ស្រួលមិនអត់ទេដល់មានប៉ុន្តែមនុស្សយើងញាតិញោមហាមិនអោយគេជេរហាមិនអោយគេថាមិនបានទេញោមពិចារណាមិនធ្វើស្អីទាំងអស់នៅក្នុងគ្រួសារនឹងគិតគូតែក្នុងគ្រួសារគេបបួលទៅណាក៏មិនធ្វើព្រោះខ្លាចខុសធ្វើតែក្នុងគ្រួសារចិញ្ចឹមតែបងប្អូនម៉ែឪក្នុងគ្រួសារគេនិយាយដើមមកដែរអីអាស្អីគេនេះអត់មានគិតអ្នកចិត្តខាងគិតតែបងប្អូនវាគេនិយាយដើមទៀតដល់ពេលជួយគេពេកអាហ្នឹងបែបគេមានខ្លាំងគេចូលគេខំណាបន្តិចណាលាយអស់ឥឡូវគឺគេថាឲ្យរហូតធ្វើស្អីក៏ខុសបួសលោកហើយនៅតែគេនិយាយដើមទៀតឥឡូវធ្វើមិនទៀតធ្វើមិនមកគេនិយាយដើមប៉ុន្តែបើយើងគិតឲ្យដល់ទៅអ្នកដែលនិយាយដើមយើងជេរយើងបចោយើងគឺអាអ្នកចំណែននឹងហ្មងព្រោះវាដេកកោតទុកមិនសុខចិត្តម្លោះហើយវាខំរោគរិះសរសេរបង្ហោះបំប៉ោងបំភ្លើដើម្បីឲ្យកើតជារឿងរ៉ាវហើយដល់យើងភ្លើតមួយវាយើងភ្លើដែររឿងសាមកុកគេនិយាយថាបើឆ្កែព្រុសកុំព្រុសឆ្កែវិញព្រោះបើឆ្កែព្រុសយើងហើយយើងព្រុសឆ្កែវិញបានថាបានន័យថាយើងហើយឆ្កែហ្នឹងវាជាដូនមួយគ្នាហ្នឹងណាចឹងយើងកំតបកំតអីធ្វើធម្មតាទៅជួនកាលរឿងខ្លះហ្នឹងគេធ្វើឡើងគេបំប៉ោងឡើងដើម្បីឲ្យយើងតតាំងទៅកើតជារឿងរ៉ាវអត់ប្រយោជន៍ប៉ុន្តែតាមពិតទៅគ្នាល្ងងដែរទេព្រោះគ្នាអត់មានការងារធ្វើអត់មានការងារធ្វើអត់ទាំងលុយចាយអត់ទាំងបាយស៊ីទៀតនោះបែបដំណើរចិត្តងាប់ហងមិនស្រួលចឹងគ្នាដេកមលក់លើរិះរោកឆ្កឹះឆ្កៀលគេចឹងទៅឲ្យតែកើតរឿងកើតរាវទៅញោមចំណាំមើលទៅអាអ្នកចាក់រុកគេនឹងរស់មិនដែលយូរព្រោះវាពិបាកចិត្តដល់ពិបាកចិត្តដើរទៅឆ្កឹះគេអាឃើញគេរស់ស៊ីមានក៏ចំណែនគេឆ្កឹះគេឲ្យគេលេងគ្នាតបាននឹងមានអញ្ចឹងអាចំណែនបសក់គ្នាឯងមិនអស់ចិត្តមកចំណែនទាំងលោកទៀតអាណិតតលោកមានខោក្នុងអត់ខោក្នុងហងហើយវាចំណែនបើមិនជឿសួរលោកគ្រូប្រហែលអង្គក្រោយមើលគ្មានទេចឹងអង្គុយអីប្រយ័ត្នបន្តិចប្រយ័ត្នគេយកទៅចាក់កតុយលេខ។ អត់បានទេប៉ះយាយណាមិនដឹងទេប៉ះយាប៉ែនេះមិនអត់បានទេញោមស៊ីគូក៏លេងទុយលេខកចាក់ដែរមុខយាយនេះនោះបាទចេះញោះលេងមុខស្តៀងម៉ែអាត្មាស្អាតទេញោមដឹងគាត់ស្អាតត្រង់ណាទេស្អាតជាងគេខ្សែកហើយជៀននឹងមកបើតាមតែមើលមុខនោះស្តៀងដើមដូងញោមស្អាតប៉ុន្តែញឹមសំប៉ុន្តែគេថាមនុស្សក៏មើលងាយមនុស្សញោមណាជួនកាលញោមសសហ្នឹងចាញ់ញោមខ្មៅទេគេថាបើខ្មៅខ្មៅឲ្យដូចព្រីងបើល្វីងល្វីងឲ្យដូចស្ដៅឃើញទេព្រីងបើក្រហមក្រហមគេអត់ទិញស៊ីទេវាជូរតែបើខ្មៅអាងឹតស្តៀងញោមនេះម៉ែមកកំប៉ុង3000ទិញស៊ីខ្ទេចស្ដៅល្វីងតែជាថ្នាំតិចញោមហូបស្ដៅកាន់តែច្រើនសុខភាពកាន់តែល្អហើយផឹកទឹកឆ្ងាញ់ទៀតអញ្ចឹងបែរមកវិញថារឿងដែលគេនិយាយរឿងដែលគេថាគ្មានអ្នកណាហាមមាត់គេមិនឲ្យនិយាយបានទេដូចភ្ញៀវមកប៉ុនយើងអញ្ចឹងណាយើងធ្វើប៉ុនបណ្ណាបណ្ណៃប៉ុននេះធំមកហ្នឹងគ្រាន់តែតុកទទួលភ្ញៀវមិនចេះតិចហើយភ្ញៀវនេះមិនធម្មតាទេសិតអ្នកប៉ុនចំមិនមែនដូចអ្នកខេត្តតកែវទេញោមអើយខេត្តតកែវចូល10000ដាក់ចៅមក3វិញនោះជួយយូរគ្នាចិត្តងាប់ចិត្តរស់វលោកនេះចេះមកទេសស្រុកគេប្រអាប់ខេត្តឯងដល់ទេសខេត្តឯងប្រអាប់ខេត្តគេអើវាអញ្ចឹងមនុស្សឆ្នាំផ្សាយអញ្ចឹងទៅចឹងបានថាហាមមាត់ហាមចិត្តគេមិនបានទេដូច្នេះមានតែយើងធ្វើចិត្តធម្មតាធម្មតាទៅមិនបាច់ចាំទៅឈឺចិត្តស្អិតទ្រូងអីញ៉ែញ៉ៃអីមិនបាច់ធម្មតាធម្មតាអញ្ចឹងទៅឥឡូវនេះចម្រើនបជនចម្រើនព្រះជន្មនិងបច្ច័យ4ហ្នឹងជូនអ្នកនៅរស់ហ្នឹង3នាក់ណាហ្នឹងហើយឧបាសិកាឯកថនឧបាសកដោកដួតឧបាសិកាតុងលួនណាគាត់នៅណាចាំមិនអង្គុយឆ្ងាយគ្នាផ្អើលមកមិនអង្គុយចិត្តគ្នាចេះមកណាបានអាត្មាឃើញអៀនអញ្ចឹងហើយឥឡូវហ្នឹងបច្ចុប្បន្នប្រមាណហើយលោកយាយនេះ59ណាហើយ59 6ឆ្នាំទៀតកូនណាចាស់តាអាយុម៉ានហើយនេះតានេះញោមនេះ51ហើយញោមនេះមិនមែនទេអូអ្នកមកហូបប៉ុនណាចឹងញោមនេះរៀងក្មេងដែរហ្នឹង51ណាហើយទាំងពីរហ្នឹងពីរញោមប្រុសញោមស្រីហ្នឹងមួយហើយញោមនេះមួយហើយចុះញោមនេះប្តីនៅឯណាលេងយូរហើយអត់មានរួទៀតទេហើយចុះលងចន្ទថានេះហើយមកពិភពលោកនឹងសល់តែមួយក៏សុកចិត្តងាប់ដែរមែនចុះណែគាត់លេងគ្នាយូរហើយគាត់លេងគិតហើយគាត់លេងសំណោះហើយប៉ុណ្នេះនោះតាមពិតញោមទាំង3នាក់នេះបើគិតជាវ័យទៅមិនតាន់ជាចាស់ណាស់ណាទេញោមគិតជាវ័យវិញណាវ័យនេះវ័យកដាលទេវ័យនេះនោះប៉ុន្តែដោយសារមានបុណ្យល្អមានបុណ្យល្អមែនទែនដែលកូនធ្វើចម្រើនបច្ចុប្បន្នបច្ច័យ4ជូនហ្នឹងមានបុណ្យណាអាត្មាសរសើរមែនណាអាយុទឹមប៉ុណ្ណឹង51 69ហើយចុះញោមស្រីនោះមែន50គុតហ្នឹងហើយ50គុតហើយមានកូនមានចៅអីធ្វើបុណ្យឲ្យនេះមិនងាយមានទេញោមបើអាត្មាធ្លាប់ជួបជាទូទៅមិនក្រោមពីចិត្តជាង6ក្រាស់ចិត្តជាងឡើងលើហ្នឹងកម្រក្រោមហ្នឹងមានតាខ្លះអាយុ72ទៅហើយយាយចិត្តគុតទៅហើយអត់មានកូនធ្វើបុណ្យចម្រើនបច្ចុប្បន្នបច្ច័យ4ឲ្យហ្នឹងណាដល់គាត់ខ្មាស់គេពេកលក់ស្រែមួយដុំបាន2000ធ្វើខ្លួនឯងម្ដងអានេះចូលលក្ខណៈដាំបាយខ្លួនឯងហូបខ្លួនឯងហ្នឹងហ្មងដល់សួរអ្នកផ្ដើមប៉ុនណាគេអត់ទេកណាហ្នឹងហ្មងផ្ដើមខ្លួនឯងធ្វើខ្លួនឯងហ្មង តែមិនបានអញ្ចឹងឲ្យកូនគេធ្វើហីពឹងកូនដឹងកាលសង្ស័យងាប់ឆ្នាំក្រោយក៏មិនដឹងគាត់ថាគាត់ខ្មាស់គេណាគេអាយុប្អូនគាត់កូនគេធ្វើហើយគេធ្វើឲ្យអស់ហើយឯងអាយុបងគេមិនណាមិនណីអត់មានកូនគេធ្វើបានថាកន្លែងហ្នឹងហើយដែលថាចាស់ចាស់ហ្នឹងតាំងពីគាត់ចាប់ដៃគ្នារហូតដល់មានកូនមានចៅហ្នឹងគាត់ចង់ណាចង់ថាបើមុននឹងគាត់ស្លាប់ចង់ឃើញកូនចៅធ្វើបុណ្យជូនគាត់ម្ដងគាត់ចង់បានអាកន្លែងហ្នឹងដល់បានកូនធ្វើឲ្យគាត់សប្បាយចិត្តដែរប៉ុន្តែបុណ្យខ្លះហ្នឹងធ្វើឲ្យសប្បាយចិត្តតែពេលធ្វើហ្នឹងអាហើយធ្វើពិបាកចិត្តអាដែលពិបាកចិត្តអាម៉េចញោមជួនកាលលុយវាជូនឯង60ម៉ឺនដល់អកកៃហងអកកដងអីណាហ្នឹងវាដាក់តង្កុនទៀតនោះវាខ្ចីឯងវិញសល់10ម៉ឺនហើយដល់ទៅពេលហើយប៉ុនទៅគេគិតគូទៅខ្វះគេយក50ម៉ឺនទៅហើយយាយហ្នឹងសល់តែ10ម៉ឺនហើយខ្ចីគេអង្ការលេងស៊ីគូហ្នឹងសងគេអស់អាលេងទៅចឹងនៅឲ្យសំមុខយាយហ្នឹងដល់អញ្ចឹងទៅអស់អាលេងទៅញោមចឹងបានប៉ុនខ្លះល្អមើលតែថ្ងៃប៉ុនទេថ្ងៃប៉ុនហ្នឹងម៉ែរៀងសបាយអស់ដល់ហើយប៉ុនពិបាកចិត្តជាងអាមិនតាន់ធ្វើទៀតជួនកាលគិតគូអាភ្ញៀវអាអីអាមហូបមហាបន្លែប្លុកថ្លៃរោងថ្លៃតុកនិយាយគ្នាលឺលឺហ្មងអញថាខាតខាតប៉ុនហ្នឹងចូលហៅច្រើនឥឡូវខាតមែនដាក់នំបញ្ចុកអត់ទេវាមិនសូវខាតឥឡូវបបរហើយគេដាក់សាច់ច្រើនឥឡូវអាលាយមិនចំណេញអញថាឡុងចុងឡុងចុងឲ្យចូលទូតតឡតសើយគេនេះជាពាក់គេ4លេខអញថាកុំរឹងមកម៉ាស់ឥឡូវអាណាសងឥឡូវដល់លូចុះលូឡើងម៉ែឪលឺម៉ែពិបាកចិត្តមានប៉ុនមួយនោះធ្វើបានតែមួយខែយាយនោះងាប់បដ ாய் ញោមក៏ពិបាកចិត្តកូនធ្វើឲ្យអត់ត្រូវគ្នាផងអត់ត្រូវគ្នាអារឿងអាណាចេញតិចអាណាចេញច្រើនម៉ែដូចគ្នាចេញច្រើនចេញតែអញអានោះចេញតិចសល់បន្លែប្រមូលយកទៅវាសាច់ក៏អញ្ចឹងឃើញកូនវាយូរតាទៅតាំងថ្ងៃពិបាកចិត្តឆ្លោះគ្នាអញញ៉ៃសង្ស័យញោមអ្នកពូនផ្ទះនោះហងមិនស្រួលទៅពូនណាក្បែរអញ្ចឹងសើចម៉ែឯងណាធ្វើវងើយប៉ែនោះណាអញ្ចឹងបានថាមិនធម្មតាទេញោមចម្រើនបជនហ្នឹងចង់ឲ្យម៉ែឪអាយុវែងពេលដែលជាប់ប៉ុនទូតតសងថ្លៃតំណែងថ្លៃបន្លែថ្លៃអីហ្នឹងកុំនិយាយឲ្យគាត់លឺជាពិសេសអាលុយជូនគាត់ជូនហើយកុំយល់វិញអាហ្នឹងបានអ្នកធ្វើប៉ុនឯងមិនអញ្ចឹងឯណាជូនឲ្យខ្សឹបខ្សឹបម៉ែជួយខ្លះមកណាប៉ុនម៉ែអាដែលកូនធ្វើឲ្យម៉ែឯងអាដែលម៉ែឯងមើលខាតបាក់កណួហ្នឹងដោយសារណាដោយសារប៉ុនម៉ែឯងហ្នឹងណាឥឡូវជួយវិញអឺអញ្ចឹងអញ្ចឹងកូនណាហូតគេអស់អាលីងអញ្ចឹងទៅជួនគេថាខ្ចីសិនខ្ចីសិនណាខ្ចីខ្ចីវាដែលទុំឯណាវាខ្ចីសិនសិនរហូតអញ្ចឹងទៅអញ្ចឹងបានថានេះក្រន់ចម្រើនពោប្រាប់ញាតិញោមទាំងអស់គ្នាហើយចម្រើនបជននេះធ្វើនឹងត្រូវហើយត្រូវត្រង់ថាទាំងញោមនេះទាំងញោមប្រុសញោមស្រីនេះគាត់នៅមានកម្លាំងពលៀងមានកម្លាំងពលៀងល្អធ្វើនឹងធ្វើចំអាពេលដែលគាត់ហូបបានចាយវាយបានណាហ្នឹងល្អល្អមែនទែនប៉ុនគេធ្វើអញ្ចឹងលុយកាក់ហ្នឹងចង់ឲ្យគាត់និយាយទៅមិនបាច់តន់លើកធោទេនិយាយខ្មែរហ្មងថាម៉ែឲ្យឪស្រុកស្រែយើងជនបទចំការហ្នឹងសនុកអញ្ចឹងអ្នកផ្សារក៏អញ្ចឹងដែរសនុកអញ្ចឹងហើយអាយុវែងបំផុតមួយខែតែ60ម៉ឺនអាយុវែងងាយស្លាប់ទេហើយបើថាមួយខែ50000នេះមិនឲ្យគាត់ណាអាយុមិនសូវវែងប្រហែលទេព្រោះចាស់ចាស់នេះអត់លុយមុខស្អុយងោងដល់អាណាផ្ទះពីរកភ្លៀងហ្នឹងឲ្យយោមយោមគេបបួលទៅណាក៏ឈឺទៅខាងតកែវនោះណាមើលយាយអើយទៅបនគេអូអត់ស្រួលខ្លួនវិញបើតាមពិតលោកកប៉ាវ5ដងអត់ប៉ះមួយរឿយហ្នឹងតែសួរម៉ែចាំស្រួលខ្លួនក្អួតក្អកក្អួតក្អកក្អួតកូនទេសួរម៉ែសុខសប្បាយអើយឈឺ2ថ្ងៃទៅហើយកូនអើចុះឪម៉េចឪក៏ឈឺដូចគ្នាហ្នឹងមានទេកូនអើយមិនសូវសុខទេកូននោះដឹងរឿងផ្ញើទៅតែ60ម៉ឺនមិនម៉ែជានៅអូអន់តាំងម្សិលមិញកូនអើយមិនអាត្មាមិនដឹងរឿងឯមុខយីប៉ែហ្នឹងវិញបើកុំសើចមើលមុខអាត្មាមើលមុខអាចារ្យណា មើលមកអាត្មាចង់បកាច់លើក្រេអាម៉េចទៅញណាគាត់តែញឹមស្អាតប៉ុន្តែសើចខ្លាំងពេកទៅភ្នែកចង់ក្រហមហ្មងអាត្មាដល់ឃើញម្ចាស់ប៉ុនភ្នែកក្រហមអញ្ចឹងដូចយ៉ាងភ័យអភ័យអហ្មងទេធ្លាប់ទៅទេសនាជួបម្ចាស់ប៉ុនភ្នែកក្រហមថ្វាយអង្គមមួយផ្លេតចិត្ត20ដងពួកគាត់រវងសាសតាំងថ្ងៃនោះចាថាគេថាញោមឯងមនុស្សមានខ្លួនហ្មងហ្នឹងគេថាតាមនណាក៏តតមនហ្នឹងត្រូវក្របជាពីមហ្នឹងយំណាកាលហ្នឹងទេសនាចិត្តចិត្តមានឡានណាជិះកាលហ្នឹងជិះម៉ូតូបំខ្មោចទៀតកាលហ្នឹងគាត់តែចុះពីលើម៉ូតូវ៉ាប់គុណអើយថ្វាយអង្គមគាត់តែឡើងក្រេទេសថ្វាយអង្គមឯងពងអ្នកមោតាសៈគុណគុណកែគុណគុណថ្វាយអង្គមភគវៈតោអរិយតគុណគុណថ្វាយអង្គមហើយយកទឹកមាត់វិញហូរឲ្យតក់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 ដល់ដីចូលក្មេងតែផ្ទះទៅកាប់មុខមែនទេសនាក៏ទៅមួយផ្លេតចិត្ត20ដងថ្វាយអង្គមដល់អាត្មាទេសចប់សួរតាអាចារ្យតាមិញពូនៅមិញគុណអើយកុំកាន់គ្នា3 4លីត្រនោះតាំងពីថ្ងៃមកនេះដល់អញ្ចឹងបានតែបបាហ្នឹងហើយម្ចាស់ប៉ុនណាញាតិញោមហើយចឹងបានអាត្មានឹកឃើញកន្លែងហ្នឹងចង់និយាយផ្ដាំបន្តិចដែររឿងធ្វើប៉ុនប៉ុនយើងធ្វើឲ្យមានបែបផែនបែបផែនហ្នឹងធ្វើប៉ុនឲ្យច្បាស់នឹងប៉ុនការឲ្យច្បាស់នឹងការអាឡើងផ្ទះឲ្យច្បាស់ឡើងផ្ទះជប់លៀងឲ្យចំជប់លៀងកុំមករបៀបប៉ុនមិនដឹងជប់លៀងការមិនដឹងប៉ុននោះបើចលោកច្រឡំចលោកច្រឡំយើងធ្វើប៉ុនយើងថាយកប៉ុនដល់ឯងធ្វើប៉ុនអត់យកប៉ុនទេទៅសំរឿងទៅវិញហើយភ្ញៀវហ្នឹងក៏អញ្ចឹងដែរភ្ញៀវមាន8ភ្ញៀវអាត្មាធ្លាប់ទេភ្ញៀវខ្លះហ្នឹងភ្ញៀវជួយភ្ញៀវខ្លះហ្នឹងភ្ញៀវនួតភ្ញៀវអួតភ្ញៀវកិត្តិយសភ្ញៀវទូរយសភ្ញៀវមានច្រើនណាស់បើអាត្មាមិនបាច់ទេទេអាម្ចាស់ប៉ុនគេទទួលទឹកក្រូចមិនព្រមទេចង់ដាក់ស្រាមកហើយនិយាយគ្នាថាធ្វើប៉ុនប៉ុន្តែអើធ្វើអីធ្វើចោះប៉ុន្តែកុំឲ្យលោកឃើញទៅភ័យជែកឯណាក្រោយផ្ទះឯណាគ្នាយើងនោះក្បែរចុងភៅខ្លែមអស់ទៅអាណាសាច់សាច់ទុកតែខ្លាញ់ឲ្យលោកឆាន់បានហើយប៉ុនខ្លះហ្នឹងបបពេលព្រឹកមកគោឯងចង់វិលខ្តក់ទៀតពីឆ្នាំងអត់ឃើញសាច់មួយដុំទេខ្លាញ់សុទ្ធដល់ត្រង់បានសួយជីយាយសាច់បាត់ទៅឯណាគុណនៅកូនចៅគេហើយនឹងចុងភៅខ្លែមអស់តាំងថ្ងៃអញ្ចឹងបានបាត់សាច់អស់អាលីងដល់លោកមិនឆាន់ថាលោកនេះរឹកគេបើគេនៃមិនឆាន់បើវាមិនឆ្ងាញ់ឲ្យឆាន់តែម៉េចបើវាមិនឆ្ងាញ់សោះហើយបនខ្លាំងបើថាទទួលភ្ញៀវភ្ញៀវគ្នាឯងដាក់សពគ្រប់អស់ហើយដល់លោកវិញដាក់មកបបមួយឆ្នាំងចានតាព្រាប៉ុណ្ណឹងអាស្អីក៏មិនដាក់ឲ្យគ្នាទឹកត្រីក៏អត់អាមេរិកហុយក៏អត់បាទក្តៅហើយចង់ទិញ5គីឡូចាក់ចូលឆ្នាំងគោមឲ្យស៊ីកើតអស់គ្នាវិញតហើយបើលោកមិននិយាយស្មាញោមដឹងហ៎ដល់ថ្ងៃមួយសាបពេកត្រំបានអាត្មាកេះអាចារ្យមកព្រោះអាចារ្យឲ្យលោកត្រូវគ្នាណាកេះតាសាបអស់មកព្រោះទឹកត្រីបន្តិចហ្នឹងអាចារ្យនោះក៏មិនចេះលាក់គ្នាទៀតចាប់មីក្រូនិយាយឲ្យផ្អើលពេញភូមិហ្មងចាស់បងអើយលោកថាស្ទើទឹកត្រីវើយកប្រកេនលោកឯនេះខ្មាស់គេចង់ងាប់អាណាលេបចូលផ្អើលពេញភូមិហើយអើចឹងបានតអត់មានចេះជួយលាក់គ្នាសោះតាអាចារ្យនេះមិនមែនតាចកាលើនេះទេនៅតកែវនោះទេតានឹងសង្ស័យងាប់បាត់ហើយអើចឹងបានថាឥឡូវចូលមកដល់រឿងយើងវិញណាចូលមកដល់រឿងយើងវិញលៃយ៉ាងណារឿងម៉ែឪយើងចង់ឲ្យគាត់អាយុវែងយើងធ្វើបុណ្យចម្រើនបញ្ជនឲ្យគាត់មួយយ៉ាងប៉ុន្តែមិនចូលដល់រឿងរ៉ាវហ្នឹងចង់និយាយលោកវោហាខាងក្រៅចង់និយាយថាសំខាន់ចិញ្ចឹមផ្លូវកាយមួយចិញ្ចឹមផ្លូវចិត្តមួយចិញ្ចឹមផ្លូវកាយហ្នឹងស្អីលុយកាក់ប្រាក់កាសចិញ្ចឹមគាត់គាត់ចង់បានស្អីទិញឲ្យគាត់ iPhone ស្អីឥឡូវ iPhone XS Plus ហ៎ទិញបោះឡុងញ៉ាន់ថាយកទៅពងអាឡាយហ្នឹងពីរគ្រឿងនោះអើចង់ពាក់មាសឲ្យគាត់ពាក់សិនទៅប្រហែលឆ្នាំទៀតដាក់តែ1គីឡូទៅមួយខែកាប់មុខទីងនៅបាត់យើងដោះយកវិញអត់ដែលឆោតដូចឆោត។ ហើយកត់ស្គាល់មាសចាស់ចាស់ហើយនឹងអាចង្វាក់ជ្រូកយើងហ្នឹងឲ្យគេបាញ់ឈីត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 មកតតាមាគីឡូទៅណានិយាយដើរវែវលិចវែវកើតវែវលិចវែវកើតទៅយាយកើតអីអញចុកកចង់ងាប់អីគេខ្សែកធំពេកដល់ពេលវាអស់ជាតិនេះចុះខ្សែកអញរៀងខ្មៅខ្មៅហ៎ដល់ពេលមើលចង្វាក់តាក់ជ្រូកសោះញោមអើចាស់ចាស់ហ្នឹងឲ្យគាត់សบายចិត្តទី1ផ្លូវកាយអាត្មានិយាយដែរឲ្យញោមស្ដាប់បន្តិចព្រោះជំងឺមនុស្សចាស់ហ្នឹងចង់ឲ្យមនុស្សចាស់អាយុវែងទី1ចិញ្ចឹមផ្លូវកាយហ្នឹងចង់និយាយថាស្លៀកពាក់សមរម្យហូបចុកឆ្អែតរាល់ថ្ងៃសម្រានលក់ស្រួលណាទី2ផ្លូវចិត្តកូនហ្នឹងកុំអញែអញៃពេកកូនហ្នឹងកុំនិយាយស្អីក៏ដោយឆ្លោះគ្នាគ្នាយើងក៏ដោយបើជេរគ្នាជេរក្នុងបន្ទប់នោះកុំជេរគាត់លឺមានអ្នកខ្លះហ្នឹងអាងនៅមួយម៉ែកូនវាទាលុយរាល់ថ្ងៃឯងរលជេរកូនមួយថ្ងៃមួយថ្ងៃទាតែលុយនាងឯងមិនដែលយកស្អីឲ្យអញហើយនិយាយនោះថ្ងៃសិលឯងថារលុយដល់គេជេរកូននេះអាណាហ៊ានកាន់ស្រាក់កលឹង3ជុំខ្លាចក្រែងគេឃើញគេឲ្យលុយគេធ្វើមិនឃើញទៀតផងឯងទៅបាត់ទៅវត្តខ្លះអាចារ្យរីមកព្រឹក7ដងអីវ៉ានោះហើយលុយមានតែ1500កូនគេមិនឲ្យហងរីតែ3ដងអស់អាលីងអាលើកទី4អត់មានអង្កលគូតចិត្ត40ម៉ែត្រស្រាក់មួយអូសគូតឯងមកដល់កម្មចដើឆ្កើតអត់មានងាកក្រោយអីបន្តិចសួរយាយបញ្ញាប់ទៅមកអឺមានអាណាមើលផ្ទះមើលបំបែងតាមពិតអត់លុយចូលប៉ុននៅទៅអីទៀតបើមកផ្លេត7ដងអីនោះមកព្រឹកគាត់រីបច្ច័យអើថាមិនត្រូវមកពីកូនយើងមិនគិតចឹងណាហើយជាទឹកចិត្តហ្នឹងគឺសំខាន់តលមែនទេញោមចាស់ចាស់ណាគឺយើងចង់ឲ្យគាត់អាយុវែងពាក្យផ្អែមផ្អែមបន្តិចហើយបើថាទំហក់ដល់អាត្មានេះរស់មិនយូរទេចាស់ចាស់នោះចឹងបាទអាត្មាបបាក់ណាស់ញោមពាក្យមួយគេនិយាយថាចិញ្ចឹមមនុស្សចាស់យ៉ាប់ជាងចិញ្ចឹមកូនក្មេងកូនក្មេងយំឲ្យតែស្គាល់ក្របបាត់មនុស្សចាស់ណាតាខឹងយំប៉ុណ្ណេះហើយចាំមើលយោចាប់ពីថ្ងៃនេះទៅអញមិនឲ្យពួកឯងគ្រប់គ្នាឃើញអញទៀតទេចាំមើលតែផ្សែងធូកអញមិនឲ្យឃើញដល់បាត់ខឹងមានបអឯងស៊ីម៉ាត់មកអាហ្នឹងដូចម៉ែមួយទៅមុខដូចយាយនេះចឹងនៅតនីអង្គរជ័យខឹងកូនកូនគេបបគ្រឿងគ្នាគេនោះណាគេស៊ីសួរម៉ែហូបទេអត់ទេអញឃ្លានទេនឹកឃើញនៅហួសចិត្តមុខដូចយាយនេះហើយគេហូបពីអ្នកប្តីពន់គេកូនគេមួយគេតួទៅតួយកតួយកអាកូនភាសាក៏សួរទៀតម៉ែហូបទេម៉ែខ្ញុំដួសទុកអត់ទេកូនស៊ីគ្នាហើយនេះអញមិនហេវទេដល់ពេលហើយទុកប្រហែលមួយចានក្នុងឆ្នាំងដល់កូនគេធ្វើដេកណាគាត់ឡើងទៅដល់ចុះឆ្នាំងវាលឺក្រោះក្រោះដល់សួរម៉ែធ្វើអីម៉ែអញស៊ីបគេណាប្រាប់គេត្រង់ត្រង់ទៅហេវអីចង់ហូបអីប្រាប់គេទៅបិណ្ឌចាំមនុស្សចាស់ដល់ថ្នមបន្តិចប៉ិនថ្នមតែចាស់ណាល្អទេណាបើចាស់ណាមិនល្អមិនបាច់ថ្នមទេត្រូវចម្លិះឲ្យទៅនៅវត្តឲ្យទៅនៅវត្តសិនទៅជឿអាត្មានេះឲ្យទៅរៀនធម៌មួយលោកក្រែងស្លូតបន្តិចហើយបើថាកាចឲ្យយ៉ាងងយ៉ាងងាងអាហ្នឹងអត់ទុកកើតទេតែបើស្លូតអញ្ចឹងងាប់ចោលតែបើកាចយ៉ាងងយ៉ាងងាងដឹងថាទៅធ្វើយាយជីហើយទៅធ្វើយាយជីយ៉ាងមកចឹងលេយ៉ាងម៉េចឲ្យស្លូតណាផ្ដាំញោមញោមទាំងអស់គ្នានឹងចង់ឲ្យកូនចាំរស់បានយូរអាយុវែងឲ្យស្លូតបន្តិចហើយកុំប្រកែកនិយាយដើមកូនអាហ្នឹងកូនដឹងថាចាំរស់ស្រួលហើយដោយសារប៉ុននេះកូនចៅធ្វើឲ្យម៉ែឪអញ្ចឹងផ្ដាំផ្ដាំចាស់ចាស់បន្តិចឲ្យស្លូតបើគេស្លសាបប្រាប់គេកូនអើយកូនឯងស្លឆ្ងាញ់ហើយកូនតែវាសាបបន្តិចបើថែមទឹកត្រីពីរដបទៀតរត់តែស៊ីលេងកើតមកឬក៏ថាកូនណាកូនឯងស្លប្រហើហ្នឹងឆ្ងាញ់ហើយកូនតែវាស្ទើប្រហុកបន្តិចកូនបើថែមឲ្យចាស់ជាងហ្នឹងបន្តិចឆ្ងាញ់ហ្នឹងមកអាប៉ុណ្ណឹងគ្នាមានកម្លាំងលើកក្រោយគ្នាតម្រូវចិត្តយើងមានម៉ែខ្លាំងស្អប់កូនភាសាស្រីទៅដើរនិយាយប្រាប់គេអញរាល់ថ្ងៃបែបរស់យូរទេហងអើយអញមួយខែទៀតសង្ស័យងាប់ហងរាល់ថ្ងៃវាស្លស៊ីមិនឲ្យកើតរាល់ថ្ងៃក៏បានស្វាយទុំអញងាប់នេះទៅអរគុណស្វាយទុំហើយមុខដូចយាយអង្គុយក្បែរស្គរនោះយើងដល់សើចទៅភ្នែកលឹបអស់លីងទៅអួតអញ្ចឹងអញ្ចឹងញាតិញោមគិតមើល។ អឺញាតិញោមចំការលើលើថាចំការលើហ្នឹងសបោអីគេញោមចំការលើសបោអីគេសបោខ្នោហ៎ហើយសបោអីទៀតសបោដីក្រហមហ៎អឺដីក្រហមមែនញោមណាអាហ្នឹងអត់ចេះនិយាយគាត់និយាយហ្នឹងអត់ចេះនិយាយទេដល់អត់ចេះនិយាយពាក្យហ្នឹងអត់យូរទេនិយាយអ្នកចិត្តខាងហ្នឹងអត់យូរទេយ៉ាងអន់យ៉ាងយូរមួយអាទិត្យលឺដល់កូនហើយតែจะលឺដល់កូនយមើលកូនធ្វើម៉េចម៉េចម៉ែថ្ងៃមុននិយាយដើមខ្ញុំប្រាប់គេម៉េចអាកុំចេះថានោះហងអញមិននិយាយទេនេះក៏ហក់គេណែដល់ពេលគេដឹងរឿងគេថាត្រូវហើយអីអើយម៉ែខ្ញុំស្អីក៏មិនត្រូវដែរម៉ែខ្ញុំអំបិលសបានត្រូវដល់អញ្ចឹងតាំងស្អែកស្អីណាអន់ចិត្តឈឺចិត្តទៀតអញ្ចឹងបានថាផ្ដាំញោមញោមចាស់ចាស់លេយ៉ាងណាធ្វើចិត្តឲ្យស្លូតនឹងកូនគេចិញ្ចឹមងាយដូចញោមអាត្មាអញ្ចឹងលុយជូនប្រមាណអត់ដែលទាទេជូន50ម៉ឺនអញ្ចឹងទៅជួនកាល20ម៉ឺន10ម៉ឺនអញ្ចឹងទៅមួយខែ3ដងជូន3ដងទៅទៅមកទៅថ្ងៃណាជូនថ្ងៃនេះហើយជូននឹងជូនស្មើគ្នាព្រោះអាត្មាដឹងចិត្តយាយយាយខ្លះអត់បានទេបើជូន50ម៉ឺនហ្នឹងឪ50ម៉ែ50មួយលានបាត់ហើយឃើញទេហើយបើជូន100ដុល្លារឪ50ដុល្លារម៉ែ50ដុល្លារគឺស្មើគ្នាដាច់ព្រោះម៉ែក៏ចេះចាយឪក៏ចេះចាយម៉ែក៏ធ្វើបុណ្យឪក៏ធ្វើបុណ្យហើយបើយើងជូនជុំគ្នាតាតាទាំងអំបិលបាត់ហើយអើញោមឲ្យជូន100ឲ្យឲ្យពោកូនដូចសុកចម្រើនរកស៊ីមានបានទៅណាមកណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរអ្នកមុខអ្នកមាត់អ្នកមានអ្នកកាលគេស្រឡាញ់រាប់អានកូនឲ្យពោចប់មកលុយមកអញដល់ដៃយាយតាបាន10000 39ម៉ឺនយាយស៊ីផុយហើយដល់អាត្មានិយាយកន្លែងហ្នឹងមានញោមមួយតវ៉ាដេចគុណឯងចេះនិយាយអញ្ចឹងបើមិនឲ្យយាយទុកអាម៉េចផ្សារក៏កណាទៅប៉ុនក៏គេហៅដល់កណាការក៏គេហៅដល់កណាតាមិនអាណាហៅបាទអាត្មាតែយាយឯង100ខ្លួនឯងដែរហ្នឹងចង់ទៅដល់ខ្លួនឯងមិនមែនផ្សារតាទៅមិនកើតទេទៅកើតដូចគ្នាហើយដល់អាត្មាបែងចែកអញ្ចឹងស្រួលញោមប្រុសគាត់ចង់ចាយក៏ចាយបើគាត់មិនចង់ចាយគាត់មិនសមចង់សមឡើងជៀនមកវងពាក់ធ្វើលយអញ្ចឹងហ្នឹងអញ្ចឹងណាហើយញោមស្រីគាត់ចាយអីចាយធ្វើបុណ្យធ្វើទានបញ្ញោមអាត្មាធ្វើបុណ្យមិនសូវទំនេរទេតិចទៅវត្តនេះតិចទៅវត្តនោះបើឡូវរៀងឡើងសាច់បន្តិចហ្នឹងញោមអាត្មាអាយុដំណាល់គ្នាញោមបងប្អូនច្រើនណាស់អាត្មាហ្នឹង8នាក់ហើយ8នាក់នេះក្នុងស្រុកខ្មែរសឹងគ្មានដូចទេញោមប្រុស4ស្រី4ហើយបងប្អូនដូចឡើងកម្មចដើអញ្ចឹងទី1ស្រីទី2ប្រុសទី3ស្រីទី4ប្រុសទី5ស្រីទី6ប្រុសទី7ស្រីទី8ប្រុសហើយម៉ែឪឆ្នាំរោងទាំងពីរក្បួនចិនគេថាឆុងឆុងខ្មោចអីកូន8អានឹងឆុងចេះតែនិយាយទៅជឿអីគ្រូទាយគាត់ទាយចុះទាយឡើង10ឆ្នាំដល់ទាយអដែលមិនដែលឈប់ទាយណាអញ្ចឹងបានថានេះគ្រាន់តែចម្រើនពរប្រាប់ញាតិញោមប៉ុន្តែដល់បងប្អូនច្រើនអញ្ចឹងសនុកដែរខែប៉ុនខែទៀនតែម្នាក់20000ក៏សបាយអដែរម្នាក់100000រត់ទៅពិសេសទៀតគេនេះហើយបើបងប្អូនតិចប៉ះងាប់អស់ទៅសល់មួយប៉ះមួយនៅឈួតទៀតមិនបិលអញ្ចឹងយកឲ្យច្រើនដោយអាត្មាដល់ញោមស្រួលហ៎បើថា4ដឹងគុណ4ដឹងគុណ7មិនចាំ1ចាំឥឡូវអ្នកចិញ្ចឹមម៉ែឪអាត្មាហ្នឹងហើយត្រូវធ្វើផ្ទះឲ្យម៉ែឪក៏អាត្មាហ្នឹងដែរកម្រងធ្វើខែ3ហ្នឹងហើយព្រោះរៀងស្ងួតដីធ្វើឲ្យគាត់ធ្វើមិនអន់ទេខ្ញុំផ្ទះប្រហែល100000ដុល្លារអីដែរណាប៉ុន្តែវាមិនតាន់មានលុយមើលតាក់ទងអុកញ៉ាណាអ្នកមានណាគាត់មានអីក្រែងគាត់ចាយមិនអស់អីចឹងណាគាត់ឲ្យមកតែ2លានដុល្លារមកគ្រប់ទឹកបាទហ៎ធ្វើផ្ទះអស់100000សល់1លាន90ម៉ឺនមិនស៊ីផុយចឹងហ៎ហ្នឹងហើយឥឡូវនេះចម្រើនបជនចម្រើនបជននេះញាតិញោមទៅតាមបុរាណកធัวបណ្ឌិតច័ន្ទចាស់ហ្នឹងគឺបានលើកឡើងថាកិច្ចដែលត្រូវចម្រើនបជនហ្នឹងមាន5ក៏មានមាន3ក៏មានឥឡូវនិយាយរឿង3សង្ខេបឆាប់បានទៅវត្តវិញទី1ជីវិតមហកម្មជប់លៀងអាយុសង្ខារដោយយើងទាំងអស់គ្នាជាកូនជាចៅនឹងត្រេះរិះពិចារណាថាដំណើរជីវិត ទាំងម្ដាយគេទាំងម្ដាយយើងទាំងយើងទាំងគេគឺមិនទៀងទាំងអស់ត្រូវតែស្លាប់និរាសចាកប្រត់ប្រាស់សត្វនិងសង្ខារទ្រព្យសម្បត្តិលុយកាក់មាសប្រាក់ទាំងឡាយទាំងពួងត្រូវប្រត់ប្រាស់ទាំងអស់ប៉ុន្តែបើជីវិតមុននឹងស្លាប់នៅរស់ត្រូវប្រព្រឹត្តធ្វើអំពើល្អដូច្នេះមានការដឹងគុណមេដាបៃតាម្ដាយបង្កើតម្ដាយក្មេកឪពុកបង្កើតឪពុកក្មេកក៏បានធ្វើបុណ្យចម្រើនបជនជូនគាត់ត្បិតថាយើងវាត្រូវតែស្លាប់មែនតែមុននឹងស្លាប់ក៏សូមឲ្យវែងបន្តិចដែរគ្រាន់បាននិយាយដើមឡុងចន្ទថាបន្តទៀតព្រោះឥឡូវពេញនិយមជាងគេនិយាយដើមអាត្មានឹងហ្មងច្រើនណាស់ឥឡូវតអ្នកផឹកស្រាឥឡូវក៏គេចាក់អាត្មាស្ដាប់ដែរឥឡូវដល់តែចាក់ផឹកគេថាស្ដាប់បដើផឹកបដើឆ្ងាញ់ណាអញ្ចឹងណាដល់ហើយទៅសំបីតែអាការ៉ែមកៃយើងនឹងលក់ដាក់បាសហ្នឹងក៏គេចាក់ឯងទេសដែរឥឡូវវាទៅជាឯងដាច់ជាងអ្នកចម្រៀងទៀតណាឥឡូវហើយភ្នំបរិយអាត្មាគេមានកញ្ចុះគេជុំវិញភ្នំបកងធម្មជាតិនៅនឹងញោមអាត្មានៅស្គននេះទៅពី3ដងថ្ងៃមុនទៅទិញ10គីឡូអស់500ដុល្លារជាង10គីឡូជាងបន្តិចអាអ្នកគេជិះទៅហ្នឹងគេដាក់អា speaker គេហ្នឹងគេឃើញអាត្មាហើយគេបើកអាត្មាទេសហ្នឹងឌឺអាត្មាមកវិញទៀតកដៅកាហាយដែរបើថាស្ដាប់តែឯងស្អីគ្រាន់តែឃើញឯងម្លើងអស់ហ្មងម្លឹមខ្លាចអាត្មានឹងម្លឺនៅបើទៅឲ្យចេះវិញទៅតែអើបានស្ដាប់បានចូលចិត្តអាត្មាតែត្រេកអរទៅសបាយខ្លះកើតទុកខ្លះព្រោះអាត្មាចូលចិត្តសំដែងឲ្យគេសបាយព្រោះដឹងតែមនុស្សយើងវាប្រងតែស្លាប់ទាំងអស់ហ្នឹងតែបើសបាយវាមិនងាយស្លាប់តែបើកើតទុកឆាប់ស្លាប់តែហ្មងមនុស្សអញ្ចឹងឲ្យសបាយទៅតែប៉ុនខ្មោចក៏ឲ្យសបាយដែរអាត្មាចង់អាណាគេថាលោកនេះមិននិយាយសង្វេកបន្តិចសង្វេកខ្មោចអីបើខ្មោចងាប់អីចង់អាអ្នកនៅរស់ហ្នឹងងាប់តាមខ្មោចដែរអញ្ចឹងនិយាយចេញមកឈួតឈួតទៅនិយាយស្អីអញ្ចឹងអូមានលោកខ្លះហ្នឹងអាគេងាប់ហើយទៅនិយាយឲ្យគេយំចៃណាស្លាប់2 3នាក់ចៃណាងាប់តាមខ្មោចហ្នឹងទៀតអាហ្នឹងកាលណាមនុស្សកាន់តែក្រទៀតហ៎តងាប់អស់បានណាធ្វើបុណ្យឲ្យគេសបាយខ្លះទៅអីឯងទៅអីទៅស្អប់មកស្អប់ទេអាអ្នកទៅហ្នឹងមែនទៅនោះទៅដល់ហ៎មានការងារអីអង្គុយតទៅសុតចឹងបានតែសបាយចិត្តឲ្យច្រើនបន្តិចទៅសបាយចិត្តស្អីគេស្ដាប់លោកទេសហ្នឹងក៏សបាយចិត្តអើទៅដើរធ្វើបុណ្យវត្តនេះវត្តនោះក៏សបាយចិត្តជួបជុំគ្នានិយាយដើមកូនខ្លួនឯងហ្នឹងក៏សបាយចិត្តដល់កូនគេដឹងទៅស្ងាត់មាត់ដូចគេចុកអញ្ចឹងទៅក៏សបាយចិត្តធ្វើមិនក៏ដោយឲ្យសបាយចិត្តបើកើតទុកពេកហ្នឹងចាស់ចាស់ហ្នឹងរស់មិនយូរទេអញ្ចឹងបាទអាត្មានិយាយអាដែរលឹងយើងជប់លៀងអាយុសង្ខារហ្នឹងគឺធ្វើបុណ្យបន្ថែមឲ្យគាត់ឧបមាថាឥឡូវក្នុងកាពីសំដែងបញ្ជាក់ថាអាយុស្លាប់ហ្នឹង75ឬ74កន្លះឥឡូវនិយាយប៉ុន្មានមិញ54អញ្ចឹងយើងធ្វើបុណ្យបន្ថែមឲ្យគាត់ពេលហ្នឹងចម្រើនបញ្ជនឲ្យគាត់ឡើងអាយុលើសហ្នឹងបាន54ទៀតទៅវាប្រហែលហើយมัน100ជាងមែនទេហើយតែ100ជាងមកស្រុកចកាលើគេស្លាប់ទាំងអស់នៅអាយាយនឹងម្នាក់ឯងទៅបានណានិយាយរួមមិនអញ្ចឹងឯអូនបានហៅអូនអមកយាយហ្នឹងវាអញ្ចឹងញោមណាទី2អាយុវឌ្ឍនកម្មធ្វើបុណ្យចម្រើនបញ្ជនចម្រើនច្រើនទៅបានដោយអំណាចស្ដាប់ព្រះបរិត្តព្រះបរិត្តហ្នឹងគឺលោកសូត្រមន្តហ្នឹងក៏ចម្រើនបញ្ជនដែរដោយស្រុកខ្មែរយើងចំណាំថាឲ្យយកសពអីមិនស្រួលមើលតាអាចារ្យដេញថ្ងៃមើលរបងបាយប្រគ្រោះអីបន្តិចឬក៏រំដោះគ្រោះបន្តិចព្រោះយើងស្អាគ្រោះទាំងអស់ហើយអ្នកគ្រោះជាងគេគឺលោកហ្នឹងហ្មងដល់គ្រោះខ្លាំងពេកលោកខ្លះដល់គ្រោះខ្លាំងពេកសឹកអង្កើតបួសងាប់លោកព្រោះកើតគ្រោះកម្រងនោមជួនកាលគ្រោះនឹងចង្រៃឯងរំដោះឲ្យគេនោះរំដោះឲ្យគេឆាអចរាំងវត្តយ៉ាងកាយយក1 2 3ចង្រៃហ្នឹងដាច់អើយអាត្មាយកទៅវត្តអស់ហើយម្នាក់ចង្រៃ1គីឡូម្នាក់ចង្រៃ1គីឡូហើយចុះមួយឆ្នាំហើយចុះ10ឆ្នាំចង្រៃប្រមាណតោនលោកខ្លះសឹកអង្កើតដោយសារតែគ្រោះវាច្រើនចង្រៃជាប់លោកវាច្រើនសឹកអង្កើតបួសងាប់លោកនឹងបដ ாய் ទៅហើយឆ្ងល់ដែរហើយចេះឲ្យលោកនឹងរំដោះគ្រោះឲ្យធ្វើដូចលោកនឹងអត់គ្រោះអញ្ចឹង។ ខ្លះតែដេកគុណអើយមកសោតមន្តឆាអាចងឺអីយើងយកអស់ទៅអាក្អួតអាវិលមុខអីអឺឲ្យលោកទៅវត្តអស់ដល់វត្តលោកក្អួតចង់ងាប់ដែរណាក៏ទៅមញាតញោមនេះចេះមែនទេណាសូត្រមន្តសូត្រក្បែរងាប់ក្បែររស់ឲ្យឯង15000ហើយឲ្យឯងយកជំងឺទៅទុកឲ្យវត្តទៀតហើយធ្វើដោយលោកមិនចេះឈឺគេថាអ្នកឈឺគ្មានគ្នាដូចរងាគ្មានភួយចឹងចង់ឲ្យគេជួយទៅជួយខ្លួនឯងញោមឯងឈឺមានប្តីមានប្រពន្ធជួយគ្នាឯលោកមានណាគេមានកូនសិស្សហ្នឹងកូនសិស្សខ្លះបើមិនឲ្យលុយវាមិនកោខ្យល់ឲ្យឯងទៀតដោយកូនសិស្សអាត្មាពីរនាក់នៅវិញធម្មតាណាហ្នឹងចូលហាងម្ដងម្ដងអាបាយថ្ងៃត្រង់អីហ្នឹងវាអស់ម្នាក់ពីរចានឯងកន្លះចានទេវិញបើថាអញ្ចឹងអង្គរៈការពារណាញោមមិនធម្មតាទេលងចន្ទថាទៅអង្គរៈដៃឆ្វេងមួយដៃស្ដាំមួយកុំចេះហ៊ានមួយដៃចេញភ្លើងមួយជើងចេញតកៅទឹកអូនកុំចេះហ៊ានមិនគីឡូស្រាលទេណាគីឡូធ្ងន់ណាឥឡូវនេះ61គីឡូទេចុះនិយាយ3នាក់នោះមិនក៏រៀងកាច់កមកមែនទេនិយាយតែគ្នាគេសោះបែបលួចនិយាយដើមអាត្មាហ្មងមិនស្រួលឃើញទេមិនធម្មតាណាមិនលងមូលណាលងជ្រុងណាអុយអស់កម្លាំងហើយជប់ទេហត់បាទហត់ហោក្អួតអស់កម្លាំងកាពះហើយបាយហត់អូយហត់បាទអូងាយបានមកចង់ឲ្យលោកទេសដល់មក6យប់ចឹងអឺយាយនេះស៊ីខ្សែលើមកមែនបានស្អែកនឹងសម្រាប់មួយថ្ងៃសុំច្បាប់គេមិនបន់ទេសអត់ទេសទេញោមសុំវ៉ាកងមួយថ្ងៃហើយមើលគេអុំទូកមើលគេអុំទូកនៅតកែវតកែវគេអុំទូក3 4កន្លែងខេត្តតកែវទៅហើយ3 4កន្លែងស្រុកអង្គរបរិយដូច2ស្រុកអង្គរបរិយ2កន្លែងព្រៃកបាស់ដូច1ដែរអុំទូកព្រោះទៅមើលគេអុំទូកក្រែងបានត្រូវមកចង្វាទៅឧបត្ថម្ភទឹកសុទ្ធកីឡាករម្នាក់ម្ដប់ម្នាក់ម្ដប់លុយម្នាក់500រៀលឥឡូវរឿងចម្រើនបញ្ជនបន្តទៀតតែ3ហ្នឹងចប់មិនបាច់ទេទៀតអញ្ចឹងដោយអំណាចព្រះបរិត្តហ្នឹងក៏ធ្វើឲ្យយើងហ្នឹងអស់ចង្រៃចឹងដែរព្រះបរិត្តហ្នឹងតាមពិតដល់ខណៈដែលលោកកំពុងអាសូតសូតសូតហ្នឹងយើងតាំងចិត្តស្ដាប់ដោយគោរពទោះបីជាយើងស្ដាប់បានបានក៏ដោយតាំងចិត្តស្ដាប់ដោយគោរពឧបទ្រពចង្រៃក៏វិនិច្ឆ័យខ្ចាត់ខ្ចាយដោយអំណាចព្រះបរិត្តចឹងដែរតែបើលោកសូត្រឯងតិចគុណដាក់ច្រើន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 ដល់លោកសូត្រឯងកេះគ្នាធ្វើមិនដឹងនិយាយតែគ្នាដល់ពេលកន្លែងចប់សាធុទៅដល់លោកចាប់ដើមសូត្រទៀតឯងនឹងសួរទៀតគេលោកប៉ុន្មានអញ10000តិចមែន20000អីច្រើនមែន15000អីច្រើនអីតិចមែន10000 20000អីច្រើននិយាយគ្នាលេខកើតលេខកើតស្អប់ឲ្យប៉ុន្មានក៏ឲ្យទៅបើឲ្យតិចលេងមកតែប៉ុណ្្នឹងដែរទៅនិយាយច្រើនអីនិយាយច្រើនស្អប់អុយស្អប់ចឹងមែនទេយីប៉ែយីប៉ែនេះមើលយកទៅខ្នាញ់ទៅខ្នាញ់ទៅអាត្មាស្អាតនោះស្អាតពេកអីញោមមកញឹមសំទៀតណាសង្សារបញ្ចុះស្នេហ៍ខ្លែងស្រាហ្នឹងចាំមើលបន្តិចទៀតមុខនេះសកត្រូវឆ្នាំកត្រូវទៅណាបើឥឡូវរៀងចាលហើយឈប់ហើយឥឡូវទី3អនុបទានកម្មអោបស្ទប់ជាមួយបច្ច័យ4នេះចម្រើនបជននឹងចង់ឲ្យគាត់អាយុវែងស្ទប់ជាមួយបច្ច័យ4ហើយបើសិនជាចម្រើនបជនអត់មានបច្ច័យ4ក៏អាយុខ្លីបច្ច័យ4ស្អីគេជ័យបរិយអត់មានក៏អាវអពីបណ្ឌបាតចម្រើនបជនឲ្យចម្រើនឲ្យងាប់ប៉ុន្តែអត់មានបាយហូបអាយុវែងទេអត់វែងអដែលសេនាសនៈទីដេកទីអង្គុយកន្លែងសម្រាកសម្រានធ្លុះលិចធ្លុះកើតភ្លៀងមកអលឹមអញែអញ៉ៃសើមជោគទាំងអស់អាយុវែងមកពីណាអត់វែងដដែលគេលៀនអភេសជ្ជៈថ្នាំកែរោគតែស្ករសទឹកដោះគោពេលឈឺអត់មានថ្នាំលេបអាយុវែងពីណាអញ្ចឹងអនុបទានកម្មក្នុងទីនេះគេឲ្យអោបស្ទប់ជាមួយបច្ច័យទាំងឡាយ4ហ្នឹងគឺអាយុវែងហើយញាតិញោមណាសូមអនុមោទនាហ្នឹងហើយប៉ុណ្ណឹងបានហើយធម៌ទេសនាទេសតែប៉ុណ្ណឹងស៊ីផុយហើយព្រោះផ្លូវឆ្ងាយមើលម៉ោងអូ76ហើយណាម៉ោង4:16នាទីឥឡូវមកដល់វត្តវិញមានតែម៉ោង8 9ញោមហ៎ហេបើទៅបើចេញពីនេះទៅម៉ោង5ដល់វត្តយ៉ាងអន់ក៏បើស្ទះផ្លូវនាយអាយផងមិនក្រោមពី8ទេមិនក្រោមពី8ទេកុំអាត្មាស្អែកនឹងអត់ទទួលគេកំបីសឹងផ្ទះម៉ែអាត្មានៅស្គន់នេះហើយ។ គាត់មិនមែនម្ដាយបង្កើតទេប៉ុន្តែដូចម្ដាយបង្កើតចឹងដឹងទេព្រោះកាលអាត្មាទៅពេទ្យថៃអីហ្នឹងគាត់ទៅមើលថែអាត្មាយំហើយញោមញោមស្រីអាត្មាហ្នឹងគីឡូស្រាលទេឥឡូវស្រកឲ្យនៅតែ100ទេគីឡូគាត់ស្គមដែរហ្នឹងកាលមុន100ជាងឥឡូវស្រកឲ្យសល់100ម៉ាត់ដៃនិយាយពីថាងឹតបុកឈឹងហ្មងបើថាជិះឡានវិញដាក់បាច់ផ្អៀងមកចំហៀងណាគាត់ទៅហូបអត់សូវបានទេញោមប៉ុន្តែថ្ងៃត្រង់តបាយឲ្យដឹងតែសមុកប៉ុន្តែ slow ដែរហើយលោកឪក៏ slow ទៀតគាត់ស្រឡាញ់ស្រឡាញ់ស្រឡាញ់កូនណាស្រឡាញ់កូនចន្ទថាហ្នឹងណាពួកកូនឥឡូវ4ហើយព្រោះគាត់ប្រាប់ដែរគាត់ថាអង្កាលគាត់ទៅការហើយគ្រូគេមើលគាត់ថាកូន4ដល់ហើយមានតែ3ណាដល់មានតែ3ស្រី2ប្រុស1ស្រី2ហ្នឹងគេការហើយកូនគេម្នាក់2អស់ហើយហើយប្រុស1កូនពៅគាត់ហ្នឹងហើយគាត់ហ្នឹងស្ដាប់អាត្មាទេដល់ស្ដាប់ទៅគាត់និយាយថាដូចមានចិត្តស្រឡាញ់ពេញចិត្តត្មងណាគាត់និយាយអញ្ចឹងនិយាយត្រង់ញោមញោមដែលអ្នកមានអ្នកមានរហូតដល់មានញោមទិញឡានប្រកេនអាត្មានេះវិញហ្នឹងអាត្មានេះមិនមែនឃើញគេមានបោលក្បាលទៅរកគេទេមើលមុខឲ្យច្បាស់ទៅមានតែគេទេសម្រុកមករកយើងនោះកុំច្រឡំតិចថាលោកនឹងឡំគេវិញដេកចាំទៅអូនទៅមិនរួចទេមានតែអ្នកមានមកឡំវិញឡំសុំប្រកេនសុំឲ្យសុំស្រឡាញ់នេះមើលហើយទៅសុកចិត្តដេកអត់នោះមែនណាដល់អញ្ចឹងទៅគាត់គាត់កើតចិត្តដូចមានអារម្មណ៍ថាស្រឡាញ់ហ្មងស្រឡាញ់អាត្មាស្រឡាញ់ដូចកូនអញ្ចឹងបានអាត្មាតែអញ្ចឹងញោមឯង call មកលេងអាត្មាមកអញ្ចឹងឲ្យលេខគាត់តាម page ទេសនាហ្នឹងគាត់ក៏ call និយាយទៅនិយាយមកនិយាយទៅនិយាយមកក៏ស្រឡាញ់សុំរាប់អានជាកូនជាម្ដាយអញ្ចឹងមកហើយវាត្រូវនឹងកាលគាត់ទន្ទឹមការហើយគ្រូគេមើលថាគាត់មាន4មានកូន4នោះហើយមានតែ3ឥឡូវគ្រប់4បាត់ហើយឃើញទេអញ្ចឹងបានគាត់ស្រឡាញ់អាត្មាណាហើយចកាចន្ទទី80ហាត់ហ្នឹងរាល់គាត់ធ្វើរាល់ថ្ងៃហ្នឹងគ្មានណាទេអនាគតទៅកណ្ដាប់ដៃលងចន្ទថាទាំងអស់កុំចេះហ៊ានឆ្លោះឲ្យសើចឌឺតែអីនិយាយហ្នឹងនេះនឹងនិយាយមែនណាហ្នឹងហើយអញ្ចឹងបានថាអើប៉ុណ្ណេះចុះញាតិញោមសំខាន់តីភីទោសលើលោកខ្វះខាតតាណាក៏សមត្ថជាស្រ័យឲ្យភ្ញៀវមកច្រើនហើយដែរកុំឲ្យភ្ញៀវអង្គុយចាំយូរប៉ះលោកទេសយូរពេកហ្នឹងបបរតិចអស់ហ្នឹងជេរម៉ែអាត្មាទៀតភ្ញៀវមកស្ដាប់ទេចុះភ្ញៀវហូបម៉ោង6នោះអូសុកនេះនេះសិភ្ញៀវមកស្ដាប់ទេណាចុះភ្ញៀវនិយាយដើមមកទេមកដែរភ្ញៀវនិយាយដើមនោះនិយាយ3 4នាក់នោះណាឥឡូវប៉ុណ្ណេះចាស់ញាតិញោមសំខាន់តីភីទោសលើលួសខ្វះខាតកន្លែងណាមិនសមរម្យបោះចោលទៅកន្លែងណាល្អរើសយកទុកកន្លែងណាអាក្រក់បោះចោលកន្លែងណាល្អយកទុកដឹងទេហ្នឹងហើយកុំមករបៀបលោកទេសចូលប្រហែល1ម៉ោងអាល្អមកកណោមិនចាំអាឯងនិយាយលេងអត់ប្រយោជន៍ចាំហើយយកមករករឿងអាហ្នឹងអត់ល្អប្រហែលទេមនុស្សអញ្ចឹងគេហៅមេសន្សំរឿងអត់កើតទេមនុស្សអញ្ចឹងអញ្ចឹងអាត្មាធ្លាប់ទៅទេសទៅទេសភូមិហ្នឹងនិយាយធัวនិយាយអាមកកណោគេស្ដាប់អត់បានអាឯងនិយាយលេងប្រហែល10ម៉ាត់ហ្នឹងគេយកអាហ្នឹងគេថាអ្នកឃើញនេះអញថាកុំមុនលោកហ្នឹងនេះកន្លែងនេះហ្នឹងសំនិយាយនេះនេះនេះអាមនុស្សនិយាយលេងសោះហ្នឹងមកពីចាស់ហ្នឹងសំរឿងដែរហ្នឹងបានអត់ហ្នឹងអញ្ចឹងមកពីយើងសំរឿងដែរណាតែមិនសំរឿងបោះចោលបាត់ហើយមិនអញ្ចឹងទេយប៉ែសើចចុះសើចឡើងភ្នែកលឹបអស់ហើយណាបានញោមសប្បាយចិត្តអាត្មាកទេអអញ្ចឹងសូមបញ្ចប់ប៉ុណ្ណេះចុះញាតិញោមណាហើយសូមប្រគេនបុណ្យព្រះអង្គគ្រូគ្រប់ព្រះអង្គជូនបុណ្យដល់កូនចៅគ្រប់គ្នាទាំងយាយទាំងញោមចាស់បុណ្យទាំងភ្ញៀវទាំងអីទាំងអស់ទាំងភ្ញៀវមកស្ដាប់ធម៌ទាំងភ្ញៀវមកវិច្ចបបរទាំងភ្ញៀវមកហូបអីទាំងអស់ហ្នឹងក៏សូមឲ្យបានបុណ្យស្មើស្មើគ្នាណាអនុមោទនាការចូលរួមសម្ដែងចប់ដោយសង្ខេបប៉ុណ្ណេះឯងអេវ៉ាំង ឲ្យខ្ញុំកណាអាត្មាបានសម្ដែងព្រះសទ្ធំជាមួយព្រះគ្រូជីរបញ្ញោលងចន្ទាញាតិញោមពុទ្ធបរិស័ទកាលសម្ដែងនៅស្រុកលើកដែកខេត្តកដាល សម្ដែងជាមួយព្រះអង្គមានមនុស្សមើលជាង1លានអ្នកអីញោមឥឡូវថ្ងៃនេះមកទៀតទេណាចឹងបានថាយោប្តីអ្នកល្បីវាល្បីចឹងដែរយោប្តីអ្នកអត់ល្បីអត់ល្បីចឹងដែរសំដែងពធទេសនាក៏អញ្ចឹងសំដែងពធទេសនាជាមួយអ្នកល្បីល្បីចឹងដែរហើយដល់ពេលរកអ្នកទេសនាមិនល្បីក៏មិនល្បីចឹងដែរញោមឃើញទេចឹងបានថាយើងចេះសែបគប់ជាមួយនឹងអ្នកល្បីឃើញទេល្បីខាងប្រាជ្ញកុំល្បីខាងប្រោកហើយថ្ងៃនេះញាតិញោមពុទ្ធបរិស័ទបានអញ្ជើញមកច្រើនដោយសារតែបានជួបព្រះអង្គឡុងចង្ថាញោមដែលបានញាតិញោមពុទ្ធបរិស័ទនឹងគឺអញ្ជើញមកមិនចេះនឿយណាយទោះប្តីគេថាឯងនៅផ្ទះមកពេលហើយកុំបាច់មកអីហេចោលបានទេអាយដល់ឡុងចន្ទថាញោមឃើញទេអាយដល់ឡុងចន្ទថាបើអាត្មាអត់មានល្បីអីទេញោមឃើញទេពីព្រោះតួឯងគេមិនសូវល្បីទេខ្លាចស្ដើងមុខញោមឃើញទេមួយមួយណាឥឡូវឱកាសនេះគឺកម្មវិធីបុណ្យមានពីរពីព្រោះកឋិននឹងចិត្តចប់ហើយបណ្ដែលគ្រូចាអធិការព្រមទាំងប្រសង់គ្រប់អង្គល្ងាចនេះបានធ្វើពិធីបុណ្យអកអំបុកសំពះព្រះខែព្រមទាំងពិធីបណ្ដែតប្រទីបណែអញ្ចឹងគឺប្រពៃណីស្រុកយើងនេះបាត់បង់យូរហើយគេតែងតែធ្វើនៅភ្នំពេញតែដល់ពេលស្រុកយើងឥឡូវមិនសូវមានទឹកធំណាមិនសូវមានទឹកធំក៏អត់មានប្រទីបអត់មានទូកអីដើម្បីធ្វើពិធីបដែតប្រទីបហ្នឹងក៏យើងកាត់ចោលទៅថ្ងៃនេះថ្ងៃពេញបូរមី15កើតខែកដឹកញាតិញោមពុទ្ធបរិស័ទអាចធ្វើពិធីផ្សងគូប្រេងបានញោមល្ងាចនេះឡុងចន្ទថានៅផ្សងគូប្រេងហ៎ញោមនៅថ្ងៃលោកខែពេញបូរមី15កើតហ្នឹងចាក់ធូបធ្វើពិធីផ្សងហើយអ្នកណាចង់បានប្រពន្ធអ្ម៉េចចង់បានប្តីអ្ម៉េចល្ងាចនឹងធ្វើហើយណាហើយញាតិញោមពុទ្ធបរិស័ទឥឡូវឃើញតែញាតិញោមពុទ្ធបរិស័ទនឹងអញ្ជើញមកច្រើនដោយព្រះគ្រូចាអធិការនឹងលោកមានញាតិច្រើនហើយឥឡូវបន្តិចទៀតញាតិញោមពុទ្ធបរិស័ទនឹងរងចាំស្ដាប់ការសម្ដែងពធទេសនាបែបពុច្ឆាវិសច្ចនាគ្រា2សូមអនុមោទនានមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំកណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតមានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈរួមបត់ទាំង3ដគារវកិច្ចសង្ខេបបែបខ្លីតែប៉ុណ្ណេះតតនន្តរੰមយ៉ាងធម្មទេសនាងទេសិសាមិលំដាប់បន្តបន្ទាប់ជាប់អំពីបទព្រំនិងបទអាយាចនគាថានេះទៅតម្រូវត្រូវនៅអង្គខ្ញុំគណៈអាត្មាភាពទាំងពីរព្រះអង្គនឹងលើកយកនៅព្រះសទ្ធំមកសម្ដែងថ្លែងក្នុងពិធីបុណ្យកឋិនទាននាថ្ងៃពេញបូរមី15កើតខែកដឹកឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562គ្រិស្តសករាជត្រូវនៅថ្ងៃទី22ខែ11ឆ្នាំ2018យើងនេះនៅពុទ្ធសីមាវត្តពោពុទ្ធសីមាវត្ត មង្គលព្រៃបាយដែលយើងហៅទៅវត្តព្រៃបាយស្ថិតនៅក្នុងគុពេជ្រសាស្រុកកោះអណ្ដែតខេត្តតាកែវហើយសម្ដែងនឹងគឺនៅវេលាពេលព្រឹកនៃញាតិញោមយើងនៅតែប្រមាណម៉ោងទៀតគឺពេលវេលារដូវកាលកឋិនគឺយើងអស់ហើយណាយើងអស់ហើយយើងនឹងរងឆ្នាំរងចាំឆ្នាំថ្មីតទៅទៀតបើញាតិញោមពុទ្ធបរិស័ទរូតរះក្នុងការធ្វើបុណ្យកឋិនទៅបានមួយវត្តពីរវត្តបើមិនរូតទេអត់បានទេពីព្រោះព្រះលោកទ្រង់សម្ដែងថាកឋិននឹង29ថ្ងៃឥឡូវគេធ្វើតែ4ថ្ងៃទេថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺគេធ្វើហើយដល់យូរយូរទៅជួនយើងនៅសល់តែ4ថ្ងៃដូចអាត្មាបញ្ជាក់ពីដើមថាបើសិនជាញាតិញោមពុទ្ធបរិស័ទស្រោតធ្វើទៅបានមួយវត្តពីរវត្តបើសិនបើជាមិនស្រោតទេអត់បានធ្វើទេឥឡូវថ្ងៃនេះញាតិញោមពុទ្ធបរិស័ទបានអញ្ជើញមកទាំង8ទិសមកចូលរួមនៅក្នុងពិធីបុណ្យនេះហៅថាបុណ្យកឋិនទានណាបុណ្យកឋិនទានបុណ្យនេះកើតឡើងអំពីព្រះលោកអនុញ្ញាតឲ្យសប្បុរសប្រុសស្រីទាំងឡាយធ្វើវេប្រគេនដល់សង្ឃណាញាតិញោមពុទ្ធបរិស័ទហេតុយ៉ាងម៉េចបានជាបុណ្យនេះព្រះលោកអនុញ្ញាតឲ្យអ្នកបួសក្នុងពុទ្ធសាសនានឹងទទួលក្រាលគ្រងនៅសម្ពុតកឋិនអាវុសោអនុថេលងចន្ទាសុំវិសាចនា ភន្ទេមហាថេរៈមិញអារម្មណ៍មិនដឹងទៅឯណាទេមិញញោមមិញលោកសួរវាអីអារម្មណ៍មិញដឹងទៅឯណាទេញោមវល់គិតទៅមុខទៅក្រោយទៅក្រោយទៅមុខដល់អញ្ចឹងមហាថែសួរវត្តឯងនេះអត់ដឹងថាសួរពីអីឥឡូវមហាថែសួរម្ដងទៀតសុំនិមន្តសួរ តាមពិតទៅញោមបើអារម្មណ៍អន់ចឹងស្រីស្រីបើលងចន្ទថាសឹកទៅកុំយល់ណាញោមព្រោះអារម្មណ៍វាអន់អារម្មណ៍វាអត់មូលដូចមហាថេណាមហាថេបិទតែចាស់បន្តិចមែនប៉ុន្តែអារម្មណ៍មូលណាញោមឃើញទេលងចន្ទថាងាប់សតិមុនគេហ្មងញោមឥឡូវខ្ញុំកណាមហាថេនឹងដណ្ដឹងសួរហេតុយ៉ាងម៉េចបានជាព្រះលោកទ្រង់អនុញ្ញាតឲ្យភិក្ខុសង្ឃហ្នឹងទទួលក្រាលគ្រងនៅសម្ពុតកឋិនសូមវិសាចនា ភន្ទេមហាថេរៈសំណួរនឹងតទៅសួរព្រះបានដឹងអីសួរខ្ញុំកណាខ្ញុំកណាឯណាដឹងបើមនុស្សទៅកើតឥឡូវបណ្ណាមហាថែលោកដឹងច្រើនហើយអារម្មណ៍លោកមូលព្រោះលោកចាស់ហើយញោមប៉ិនមើលទៅនៅស្អាតទៀតណាញោមមើលក្នុង live វីដេអូមុខមូលដល់លក់ទៅក្របលុញស្អាតតែអាត្មាមើលក្នុងនេះរៀងប្រផេះហ្នឹងម៉េចសង្ស័យអពមស្អាតតាមពិតព្រះមហាថែអាត្មាយូរយូរបានជួបជាមួយលោកម្ដងហើយចម្រើនពរញាតិញោមជាពុទ្ធបរិស័ទតាមពិតការសម្ដែងជាមួយលោកនឹងចិត្តអាត្មាមិនចង់ប្រមាណទេដោយសារអីទី1ព្រះអង្គគ្រូគឺជាព្រះគ្រូអនុគណស្រុកកោះអណ្ដែតទាំងមូលមិនមែនមកចំហៀងទេអញ្ចឹងខ្ញុំកណាហ្នឹងចេះតែខ្លាចកន្លែងហ្នឹងមួយទៀតព្រះអង្គគ្រូមានភាសាភ្នោះបួសយឺនយូរបួសចាស់នោះចាស់ដល់ហើយញោមចាស់ទាំងលើចាស់ទាំងក្រោមចាស់ទាំងកដាលអញ្ចឹងលោកចាស់មកចប់ហើយណាមួយព្រះអង្គគ្រូគឺជាព្រះគ្រូចៅអធិការវត្តទៀតរីឯខ្ញុំកណាអាត្មាភាពជារះសាមញ្ញដូច្នេះដែលព្រះអង្គគ្រូចៅអធិការព្រះអង្គគ្រូលេខាស្រុកកោះអណ្ដែតបានរតនានិមន្តមកសម្ដែងនេះខ្ញុំកណាមានចិត្តសប្បាយផងមានចិត្តភ័យផងមានចិត្តព្រួយបារម្ភផងខ្លាចក្រែងតែតតាំងពាក្យសម្ដីកន្លែងណាមិនសមរម្យអី និងសូមឲ្យព្រះអង្គគ្រូអធិស្ឋានដល់ខ្ញុំបកករណាអាត្មាភាពដែលជារាជសាមញ្ញផងហើយមួយទៀតនោះការសម្ដែងធម៌ជាមួយលោកមិនដែលបានដាក់ម៉ូគ្នាមុនទេធម្មកថាខ្លះមុននឹងសម្ដែងចរចាគ្នាមុនតើយើងគួរសម្ដែងពីអីហើយដល់អាត្មាជួបជាមួយលោកចាក់ជលដូចជលមន់អញ្ចឹងញោមអត់មានថាដាក់ប្រុកឬក៏ដាក់ប្រធានបទអីទេញោមលោកសួរយោអាត្មាឆ្លើយយោហ្មងប៉ុន្តែគ្រាន់តែថាជួនកាលលោកសួរមកចំកន្លែងចេះក៏ឆ្លើយប្រកេនទៅកន្លែងណាមិនចេះក៏ប្រកេនលោកឆាន់វិញទៅពីព្រោះដំរីជើង4គង់តែមានផ្លត់អ្នកប្រាជ្ញចេះស្ទាត់គង់តែអត់ចាំកុកហើលើមេឃលេងអីនឹងចប់ជុងមនុស្សដីក្នុងមុងគង់តែមូសខំហ្នឹងណាតាបាក់ថ្មិញចិត្តកត់មិនដាច់ពីស្រាថ្នាំសទ្ធិមានទ្របស្រុកស្ដំគង់តែខ្វះអំបែងគេថាសត្វកបីឃើញតែងូតទឹកតែគង់ខ្មៅជាងគោពួកអ្នករត់ម៉ូតូគង់អាថ្ងៃណានេះអត់មានម៉ួយជិះជិះតែម្នាក់ឯងអានឹងអ្នករត់ម៉ូតូដប់ហើយបើមិនជឿទៅសួរអ្នករត់ម៉ូតូដប់សួរអាចារ្យសាយក៏បានមូលហេតុដូចម្ដេចបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុញ្ញាតឲ្យភិក្ខុសង្ឃដែលបានចាំភាសាហើយក្រាលគ្រងកឋិនខ្ញុំកណាក៏មិនសូវដឹងដែរតែចេះត្រុលត្រុលប៉ុន្តែបថុយឆ្លើយដោយសារតែព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់អាណិតភិក្ខុសង្ឃប្រមាណ30រូបដែលនិមន្តមកអំពីដែនបាថាយៈនោះបំរុងនឹងមកថ្វាយបង្គំព្រះដ៏មានព្រះភិក្ខនៅឯវត្តចេតពុននឹកឃើញថាតាថ្ងៃចូលវស្សាមកដល់យើងលែងបានថ្វាយបង្គំឥឡូវទៅថ្វាយបង្គំព្រះអង្គឲ្យហើយដែលជាឪពុកថ្វាយបង្គំហើយចាំយើងមកចូលវស្សាវិញដល់លោកដើរមកជើងតទេមានម៉ូតូមានយន្តហោះដល់ឥឡូវណាដើរមកជើងតទេដីឆ្ងាយរាប់យោជន៍ឈ្នះដើរមកដល់ក្រុងសាកេតដល់ថ្ងៃចូលវស្សាចូលវស្សាកដាលផ្លូវភិក្ខុទាំងឡាយគិតយើងណាយើងគិតទៅមិនសមណាទៅមិនដល់ទេព្រះដ៏មានប្រភពនៅពីនេះចម្ងាយ6យោជន៍ទៀតដល់ឥឡូវយើងដល់ថ្ងៃចូលវស្សាអញ្ចឹងក៏ចូលវស្សាកដាលផ្លូវចូលចេញវស្សាហើយក៏លោកទៅថ្វាយបង្គំព្រះព្រះអង្គទ្រង់ត្រាស់សួរតាមពុទ្ធទំនៀមសពគ្រប់ហើយក៏ព្រះអង្គសម្ដែងពីសង្សារវដ្តនឹងមិនមានទីបំផុតធម្មីកថាមួយចំនួនភិក្ខុទាំងឡាយបានសម្រេចធัวហើយជៀសចេញទៅក៏ព្រះអង្គទ្រង់រំពឹងគិតពិចារណាថាបើតថាគតអនុញ្ញាតកឋិនដ្ឋារកិច្ចភិក្ខុទាំងឡាយលោកមិនប្របាកបានន័យថាបើលោកនិមន្តទៅណាមកណាបើបានក្រាលគ្រងកឋិនដាក់តាស្បង់ជាពោហង្សៈអានឹងទៅបានណាដល់មិនតាន់បានក្រាលគ្រងកឋិនត្រូវតែដាក់សង្ឃក្តីតាមអញ្ចឹងបើត្រូវភ្លៀងវាធ្ងន់ទ្រង់ពិចារណាអញ្ចឹងក៏ព្រះអង្គទ្រង់ត្រាស់ភិក្ខុទាំងឡាយឲ្យមកជុំគ្នាព្រះអង្គសម្ដែងអនុជានាមិភិក្ខវេវសង្វុទ្ធានំភិក្ខុនំកថេនំអដ្ឋរេតុងអដ្ឋតកថេនានំវោភគវេបញ្ចកបេសន្តិអនាមនចារោអសមាទានចារោគណៈភោជនំយវតដ្ឋជីវរំយោចតដ្ឋជីវរូបាតោសោនេសង្ពវិសតិព្រះអង្គទ្រង់អនុញ្ញាតថាភិក្ខុទាំងឡាយដែលបានចាំអាសាហើយនឹងបានក្រាលគ្រងកឋិនហើយបើបានក្រាលគ្រងកឋិនហើយនឹងបានសម្រេចនៅអានិសង្ស5ខ្ញុំកណ្ដាលឆ្លើយប្រកេនមហាថែបបានតែខ្លីប៉ុណ្ណេះទេលើខ្វះខាតនាព្រះអង្គមេត្តាបំពេញបន្ថែមសូមនិមន្តទទួល ទទួលហើយអនុថេឃើញនៅក្បោះក្បាយរាយរាប់អំពីបុណ្យកឋិននេះគឺព្រះអនុញ្ញាតឲ្យអ្នកបួសនឹងប្រព្រឹត្តធ្វើកឋិនណាចាប់ពីថ្ងៃ100ខែអាសត់រហូតដល់ពេញបុលកដឹកអាចធ្វើកឋិននឹងបានញាតិញោមពុទ្ធបរិស័ទទាំងឡាយឥឡូវខ្ញុំកណានឹងដឹងសួរអនុថេតទៅទៀតថាកឋិននេះធ្វើបានគ្រប់ទេវត្តឬមួយក៏មិនបានគ្រប់វត្តដែរសូមវិសាចនា ផន្ទេមហាថេរៈឲ្យតវត្តណាមានលោកធ្វើបានទាំងអស់សូមនិមន្តទទួល មិនតន់ទទួលទេអនុថេឃើញទេ? ឧទាហរណ៍ថាវត្តណាមានលោកអាចធ្វើកឋិនបានទាំងអស់ចុះបើវត្តនោះទី1លោកដែរប៉ុនលោកសាមណេរទី2លោកភិក្ខុដែរតែលោកដាច់ព្រះវស្សាតើធ្វើកើតមិនកើតអនុទេសូមវិសាចនា ភន្ទេមហាថេរៈសំណួរនឹងល្អណាស់ញោមតែអាត្មាឆ្លើយខ្លីមិនបាច់ឆ្លើយវែងនាំស៊ីម៉ោងព្រោះមហូបចិត្តឆ្អិនណាវត្តហ្នឹងមានលោកដែរលោកនេនវត្តមួយទៀតមានលោកដែរតែលោកដាច់វស្សាចម្លើយឆ្លើយខ្លីថាធ្វើអត់បានទេសូមនិមន្តជ្រាប ជ្រាបសាធុហេតុម៉េចបានធ្វើមិនបានសូមវិសាចនា ធ្វើមិនបានមកពីវាអត់បានមិនបានសូមនិមន្តជ្រាប ជ្រាបសាធុអាម៉េចបានវាអត់សូមវិសាចនា មហាថែនឹងមហាថែនឹងថ្លើមធំហ៎ញោមអញ្ចឹងបាទអាត្មាថាឲ្យតែជួបគ្រូអនុគាត់នឹងដឹងតែហៀអាចលើគេមកមិនធម្មតាទេញោមជើងនេះជើងអ្នកដេញហ្មងឥឡូវខ្ញុំកណាឆ្លើយប្រកេនដើម្បីកុំឲ្យមហាថែដេញពេកព្រោះកណាអន្ទឹមរាកហើយមិញនេះចូលលៀងឡាននៅម្ដុំកំពង់ជ្រៃឈប់នឹងមកសទ្រូចាំលោកគ្រូចៅអធិការលោកខលទៅព្រោះអាត្មាចេញពីនេះទៅត្រូវទៅទេសនាគេនៅចំការលើញោមកំពង់ចាមចឹងខ្ញុំមិនណាឆ្លើយប្រកេនចេះថាវត្តហ្នឹងមានលោកដែរតែលោកនេនធ្វើអត់បានមួយទៀតមានភិក្ខុតែដែលដាច់ភាសាអាហ្នឹងក៏ធ្វើមិនបានដែរពីព្រោះកឋិនបើវត្តណាមានលោកតែឲ្យមានភិក្ខុហើយភិក្ខុហ្នឹងកុំថាដល់5តែមួយក៏បានដែរប៉ុន្តែដល់ពេលកិច្ចការងារត្រូវក្រាលគ្រងកឋិនត្រូវខ្ចីវត្តគេមក4អង្គនិមន្តភិក្ខុវត្តគេមក4អង្គលៃយ៉ាងណាឲ្យគ្រប់ចាប់ពី5ឡើងទៅលោកនេនគ្មានសិទ្ធិទៅក្រាលគ្រងបានទេអាហ្នឹងអញ្ចឹងណាញាតិញោមបានតែភិក្ខុទៀតមួយអង្គក៏ដោយតែបើនេនសុទ្ធអាហ្នឹងអត់កើតទេមួយទៀតបើសិនជាលោកដាច់វស្សាភិក្ខុគ្រប់ចំនួនអង្គហើយតែដាច់វស្សាអាហ្នឹងក៏ធ្វើកឋិនមិនកើតដែរប៉ុន្តែខ្ញុំកណាទូលប្រកេនមានវត្តណាទេនៅខេត្តតាកែវឯខេត្តណាទេមើលដូចកំពង់ស្ពឺអីមិនដឹងទេឮថាលោកអេមិនកំពង់ស្ពឺទេបទាយមាសកពតយើងនេះឮថាអស់លោកអាលីងអស់លោកអាលីងមកញោមមកលើហើយដល់ហើយថាមានលោកនេនមួយអង្គពីរដល់ខែកឋិនគេធ្វើទឹងទឹងដល់ពេលហើយមានអ្នកណាធ្វើកឋិនបើលោកនេនអាណាហែចូលអញ្ចឹងអាចារ្យគេគិតថាធ្វើបន់ផ្កាប្រមូលលុយយកមិនបាច់ធ្វើកឋិនធ្វើបន់ផ្កាអាណាគេទៅរដូវគេធ្វើកឋិនឯងធ្វើបន់ផ្កាចាមិនបានអត់លោកថាអាចារ្យនឹងចាក់គូតលោកពេកអត់តែស្អីបន្តិចរោរឿងលោកស្អីបន្តិចរោរឿងលោកចាប់ទោសអូសដំណើរលោករាល់ថ្ងៃខ្លួនឯងបើកុំមកបានលោកស្មានតែគេឲ្យកាន់ក្បាលមីក្រូវេអាចារ្យហ្នឹងបើមិនជឿសួរញោមសាយនេះមើលអាចារ្យធ្វើអាចារ្យបានក៏មានលោកបើអត់អាចារ្យក៏អត់លោកបើអត់លោកក៏អត់អាចារ្យអាចារ្យកើតចេញពីលោកហើយបើសិនជាគ្មានលោកស្មានអាចារ្យវិសង្វិសង្រខណដ្ឋាយៈដេចាំទៅអូននឹងអញ្ចឹងយាយជីក៏អញ្ចឹងដែរកើតចេញពីលោកនោះបើអត់លោកក៏គ្មានយាយជីប៉ុន្តែបើយាយចង់ឲ្យយាយជួយអាហ្នឹងមិនបាច់មានលោកទេយាយចង់ទៅវិចមកយាយហ្នឹងអាណាមកប៉ុនអាណាមកទៅមើលមិនស្រួលសាច់បន្លែអីដាក់ចូលស្បោងខ្មៅយូរឆ្កើតធ្វើតែមិនដឹងអាហ្នឹងយាយចង់ហើយបើយាយជួយគេងាប់ចោលហ្នឹងអស់មួយថ្ងៃទល់យប់មួយយប់ទល់ភ្លឺ2យប់3ថ្ងៃគេឲ្យតែ2 3000ហ្នឹងក៏ទៅគេដែរជែកមួយស្និតហ្នឹងយូរចុះយូរឡើងមកដល់ផ្ទះដាច់សល់3វិញចេះទៅឥឡូវយើងបានមកវិញណាញោមកឋិនបើយើងគិតឲ្យដល់បើលោកដាច់ភាសាគឺធ្វើមិនបានទេដល់លោកនឹងចាំភាសាគ្រប់គ្រាន់ប៉ុន្តែមានសម្ដែងឲ្យចេះដែរអាត្មាធ្លាប់ស្ដាប់សិក្សាជួបឧបមាថាលោកវត្តនឹងចាំភាសានេនទាំងអស់ប៉ុន្តែលោក